សូមជម្រាបសួរបាទខ្ញុំឈ្មោះលីជាកូនក្មេងក្បាលកញ្ចាស់យឺ18ខួបម្នាក់រស់នៅក្នុងផ្ទះសាមញ្ញដ៏រីករាយមួយជាមួយនឹងអ្នកម៉ាក់ដ៏កំពូលណែកំពូលម៉ាក់ម្នាក់នេះឈ្មោះលាន់ហើយនឹងប៉ាប៉ាឈ្មោះលឹបតែប៉ាប៉ាមិនសូវនៅផ្ទះទេពួកគាត់មានកំហុនតូចចិត្តអាលីមួយនៅខេត្តតាកែវម៉ាអើយអង្គរដាំបាយទៀតហើយទៅទិញខែមុនសោះហ្នឹងអស់បាត់ហើយឥឡូវអើបើ3ខែមុនហ្នឹងទិញតែ2គីឡូមិនឲ្យអស់ហ្មិចកូននេះសំណាងឲ្យតែយើងចេះសំចៃដោយដើរស៊ីទៀះគេនោះហើយពេលម៉ាក់តាស៊ីកាហ្នឹងម៉ាក់ច្រកផ្ញើកូនឯងរហូតបើស៊ីតាមផ្លូវច្បាប់ហ្នឹងមិនតិចជាង20គីឡូទេមួយខែមួយខែហ៎គិតទៅមនុស្សយើងរងថ្ងៃរស់ដោយសារតែហូបតានោះម៉ាក់អលុយធ្វើផ្ទះសបាញ់រស់នៅរងថ្ងៃក៏ដោយសារតែហូបអលុយក៏ដោយសារតែហូបខំរៀនខំរកការងារធ្វើក៏ដោយសារតែហូបបើអត់ហូបមិនដឹងជាសល់លុយច្រើនប៉ុណ្ណាទេបែបសល់លុយដល់ក្រែលដេកផងក៏មិនដឹងណោះម៉ាក់ណោះមើលទៅបែបសល់លុយច្រើនណាស់ណាអត់ហូបណាអើមែនហ្នឹងតែម៉ាក់ស្គាល់តែបោះកញ្ចាស់ម្នាក់គាត់អត់ហូបអីសោះអស់រយៈពេល10ឆ្នាំហើយហើយផឹកតែទឹកតែទេអត់មានចំណាយលុយមួយរៀលលើការហូបចុកសោះតែហ្មងអូអញ្ចឹងមានន័យថាតែបោះម្នាក់ហ្នឹងសល់លុយច្រើនស្លាប់ហើយម៉ាក់ស្គាល់សាយឋានគាត់អត់សុំទ្របអានគាត់ផងព្រោះអារឿងរាប់អានអ្នកមានហ្នឹងជាជំនាញគុណលីហើយណោម៉ាក់លាន់ណោអើតែបោះហ្នឹងណាទីលំនៅគាត់មិនទៀងទេជួននៅតែនេះជួននៅតែនោះច្រឡាត់អូអញ្ចឹងមានន័យថាគាត់មានផ្ទះមានអាចលណៈទ្របច្រើនហើយបានជាម្ដងនៅនេះម្ដងនៅនោះហ៎គួរចង់រាប់អានណាស់ម៉ាក់តោះគាត់ឲ្យលឿនទៅតន់គាត់នៅហួសណាមិនមែនអាចលណៈទ្របទេគឺចលណៈទ្របណាកូនព្រោះថាតានឹងណានៅខ្ទមកញ្ចាស់តូចមួយថ្ងៃណាខ្យល់ខ្លាំងហ្នឹងក៏បើកហោះតនេះតនោះវាមិនទៀងទេណាកូនណាគេថាអត់ចំណាយលុយថ្លៃហូបចុកមិនក៏គាត់នៅតែលាហាមអញ្ចឹងនឹងបានថាមែនឲ្យតែអត់ចំណាយរឿងស៊ីសុទ្ធតែអ្នកមានឯណាព្រោះថាគាត់ណាអត់ស៊ីអីគាត់ក៏អត់មានកម្លាំងរកលុយស្អីដែរមួយថ្ងៃមួយថ្ងៃអង្គុយសំកប់អេះតែចៃនៅក្នុងខ្ទមចល័តគាត់ហ្នឹងហើយតាហ្នឹងណាគាត់មិនមែនអ្នកសច្ចាំងបាំងបត់អីទេគាត់មនុស្សឆ្កួតហ្នឹងតោះឥឡូវកុំឲ្យខាតពេលយូរអញ្ចឹងយើងទៅលេងផ្ទះអ្នកជិតខាងទាំងអស់គ្នាអូយអត់តាន់បានហូបបាយផងទៅលេងផ្ទះគេទៅអីម៉ាក់ណាមួយម៉ោងបាយផងទៅលេងផ្ទះគេដូចជាមិនសមទេដឹងអីយីកូននេះល្ងងមែនអត់កាត់មកតាមម៉ាក់សោះដោយសារតែម៉ោងបាយនឹងហើយបានយើងត្រូវទៅរកផ្ទះគេនេះកវែលអូកាឡា2 3ម៉ាត់ទៅគេហៅស៊ីហើយលឿនឡើងតិចគេស៊ីអស់ឥឡូវហើយព្រោះផ្ទះនឹងណាស៊ីអីមិនសូវសល់ទេមើលតែឆ្កែគេតែដឹងដែរស្គមក៏ប្រឹងដូចជ្រូកអត់ចំណីអូយធ្វើអញ្ចឹងកើតទេផ្ទះអ្នកផ្សេងអាចធ្វើបានតែផ្ទះអ្នកជិតខាងដាច់ខាត់គឺមិនអាចធ្វើបានទេម៉ាក់ព្រោះថាម៉ាក់ឧស្សាហ៍ឆ្លោះគ្នាជាមួយគាត់ណាពេលជេរបចោលគ្នាម្ដងម៉ាក់ប្រើភាសាថាអញមិនដែរសុំបាយនឹងឯងស៊ីទេចុះពេលនេះបើយើងទៅសុំបាយគាត់តែម៉ាក់បានប្រោអាណាជេរគាត់ទៀតពេលឆ្លោះគ្នាលើក្រោយមិនយូរមិនឆាប់ទេក្រោយនឹងអើយចាំដល់ពេលហ្នឹងណាចាំរកប្រោលថ្មីជេរទៅព្រោះថាអាប្រោលអត់សុំបាយអ្នកណាស៊ីហ្នឹងណាម៉ាក់ប្រើវាច្រើនលើកច្រើនសារដែរហើយចង់អាប់ដេតខ្លះដែរហ្នឹងតោះកុំតែគិតច្រើនលឿនឡើងគេរៀបលាងចានអស់ឥឡូវហើយអូយម៉ាក់អើយខ្ញុំមិនហ៊ានទៅញ៉ាំផ្ទះហ្នឹងទេអៀនកូនគាត់ណាអៀនស្អីកូនស្រីគាត់ហ្នឹងអាយុតិប7ឆ្នាំហ្នឹងតើអៀនស្អីវាឲ្យតែបានឆ្អែតណាតែឆ្អែតទៅលែងអៀនលែងព្រូនអីទៀតហើយកូនអឺមែនអៀនកូនស្រីគាត់ទេអៀនអាកូនប្រុសកំឡោះគាត់ណាម៉ាក់រៀនជាមួយគ្នាអត់ដែរមាត់របស់គ្នាម៉ាត់ផងទៅស៊ីបាយផ្ទះវាមិនថងមាត់ទៅធ្វើអីទេតែពេលបានឆ្អែតហ្នឹងលែងអៀនហើយតោះកុំវែងពេកទៅលឿនលឿនឡើងមកហូនឹកដើមដើមដល់ហ៎ហើយទៅតែនិយាយមិញឥឡូវមកដល់ល្មមហើយមានការអីដែរមកដល់ក្នុងចក្រានបាយហ្នឹងអ្នកលាន់អត់តូនឹកដើមដើមដល់អីមិញហ្នឹងនិយាយដើមខ្ញុំមែនតែណែណោះបាយមកហូបមិនគិតធ្វើស៊ីគិតតែអង្គុយនិយាយដើមអ្នកជិតខាងអត់ទេម៉ាក់កុំចេះទៅចោតគាត់តាមខ្ញុំគិតទៅប្រហែលជាគាត់ធ្វើមហូបហើយគាត់ប្រងហៅយើងមហូបដឹងបានជាឃើញយើងគាត់ភ្ញាក់ផ្អើលអញ្ចឹងព្រោះវាសំនឹងបំណងគាត់ក្រងទុកផងនោះអីណាកុំច្បាស់ពេកអូនណាប្រឆាត់ប្រឈៀងខ្លះទៅកុំឲ្យគេដឹងថាយើងមកសុំបាយគេស៊ី
អត់ទេខ្ញុំនឹងទៅសុំកូនឆ្កែគេមកពីមណ្ឌលឆ្កែកំព្រាហើយកូនឆ្កែហ្នឹងណាវាបកកែព្រោះផងស្រែកផងជំទាល៣ភូមិអ្នកមលឺដល់ទេហើយហើយទឹកខ្ញុំហ្នឹងក៏គិតថានឹងដាក់ឈ្មោះអីឲ្យសមនឹងចរិតវាក៏ថាដាក់ឈ្មោះអាលន់សមនឹងសំឡេងវាតែប៉ះឈ្មោះអ្នកល្មមអូយមិញដាក់ទៅមិញមិញដាក់ឈ្មោះឆ្កែដូចឈ្មោះម៉ាក់ខ្ញុំទុកថានេះគឺជាការស្រឡាញ់រវាងអ្នកជិតខាងណាមិញណាអេអត់ទេកុំដាក់ឈ្មោះដូចខ្ញុំព្រោះខ្លាចច្រឡំគ្នាពិសេសណាពេលត្រែកហៅឲ្យបាយស៊ីខ្លាចខ្ញុំច្រឡំថាអ្នកឯងហ្នឹងហៅខ្ញុំឲ្យទៅស៊ីបាយខ្ញុំបោលប្រុចអីទៅមិនខកជើងទៅហើយទេអីអូមែនណោះឥឡូវមិនដឹងថាឈ្មោះស្អីទេដាក់ឈ្មោះលក្ខណាហ្មងទៅអញ្ចឹងណែលាក់បាំងអីនិយាយឲ្យត្រង់ទៅចុះណាខ្ញុំមកនេះមិនមានគោលបំណងមកដាក់ឈ្មោះឆ្កែឲ្យអ្នកទេអ្នកចង់ដាក់លក្ខណាកណិកាបុផាសួគីអីក៏ដាក់ទៅខ្ញុំមិនទេតល់ទេអញ្ចឹងអ្នកហើយនឹងកូនមកផ្ទះបាយខ្ញុំហ្នឹងមានការអីទៅអើយចាំបាច់ប្រាប់អីមកផ្ទះបាយគ្មានបំណងស្អីក្រៅពីអានោះទេអូមកសុំទឹកត្រីហ៎អ្នកអើយនិយាយត្រង់ទៅចុះណាខ្ញុំមិនមែនអត់ទេទឹកត្រីខ្ញុំទាំងដបទាំងដបតែខ្ញុំមិនឲ្យអ្នកទេកុំឲ្យធ្លាប់ចេះទិញខ្លួនឯងខ្លះទៅអត់ទេមិនសំបីតែគិតតែវាលើសពីទឹកត្រីហ្នឹងទៀតណាស្អីលើសពីទឹកត្រីហ៎អូអំបិលហ៎ណែនិយាយឲ្យអស់គេអស់ខ្មាស់ទៅចុះណាអំបិលក៏ខ្ញុំមិនឲ្យអ្នកដែរព្រោះខ្ញុំទៅមលួចមកពីផ្សារបានកន្លះគីឡូព្រឹកមិញហ្នឹងបថុយប្រឋានជីវិតចង់អស់ហើយរឿងអីហេតុអីទៅខ្ញុំទៅឲ្យអ្នកទេបើថាបិជែងស្កខ្ញុំអាចឲ្យបានណាអត់ទេអត់មកសុំគ្រឿងទេសទេអ្នកគិតបន្តិចទៀតទេយល់ហើយថាម៉ោងនេះគ្រប់ផ្ទះហ្នឹងគេនិយមធ្វើអីអូយនៅអូកាឡាហោហែអីច្រើនទេសាំម៉ាអើយនិយាយធ្ងន់ទៅថាមកសុំបាយផ្ទះមិញមកពេលព្រោះផ្ទះខ្ញុំអង្គរខ្ជិលទៅទិញអ៊ីយូហើយមិនប្រាប់ទេរឿងទឹកត្រីរឿងអំបិលហ្នឹងមិញកំណាញ់មែនតែរឿងបាយម្ហូបមិញមិនកំណាញ់ទេអង្គុយឲ្យស្ងៀមសិនទៅចាំមិញហ្នឹងរៀបបាយឲ្យហូបណែអាអូនហែងនិយាយចំម៉េះហាណែអ្នកអើយអត់ជាស្រ័យកូនខ្ញុំណាវានិយាយមិនចេះគិតអញ្ចឹងឯងអូអញ្ចឹងសរុបមកមិនមែនមកសុំបាយខ្ញុំស៊ីទេហ៎អញ្ចឹងល្អហើយសោះនឹងមិនអស់បាយខ្ញុំផងអ្នកណាថាមិនសុំសុំមកពេលមកចាំខ្ញុំលាងចានឲ្យវិញញ៉ាំញ៉ាំមិនដាច់កូនញ៉ាំមិនដែរកូនបាយផ្ទះគេមកពេលមានអារម្មណ៍ល្អៀសខ្លួនខ្លះអត់ម៉ាក់តាំងពីកើតមកមិនធ្លាប់អញ្ចឹងទេកូនឯងនេះនាំម៉ាក់ថោកអូយម៉ាក់ចេះនិយាយអញ្ចឹងតែកើតដែរខ្ញុំដឹងក្តីមកឃើញតែម៉ាក់ឯងដើរបាយផ្ទះគេរហូតសោះហ្នឹងជួនកាលជ្រក់មកផ្ទះទៀតចេះថាអត់ធ្លាប់តែកើតម៉ាក់អត់ល្អៀសខ្លួនទេអីម៉ាក់ថាអត់ធ្លាប់សុំបាយផ្ទះអ្នកជិតខាងហ្នឹងតើមិនមែនថាអត់ធ្លាប់ហូបបាយផ្ទះគេអ្ហ៎ណាតែអត់ធ្លាប់សុំគេចំអញ្ចឹងតែវាធំអីជាងតាល់ទេណាកូននិយាយតាមត្រង់ម៉ាក់កោបគ្មានឆ្ងាញ់អីទេមិញនឹងធ្វើម្ហូបស៊ីមិនកើតគិតទៅមិញនឹងអត់កណើតទេណាម៉ាក់ណោះអេគេរៀបបាយឲ្យស៊ីទាំងពីរក្បាលម៉ែកូនហើយថាគេអត់កណើតទៀតគ្រូសិលធម៌កូនឯងនឹងឈ្មោះអីម៉ាក់ចង់ទៅសួរនាំបន្តិចបរៀនយ៉ាងម៉េចបានកូនមានសិលធម៌គួរឲ្យចង់ទៀះយ៉ាងនេះនោះអូគ្រូសិលធម៌កូនគឺលោកតាហ្នឹងហើយដែលត្រូវជាឪពុកបកកើតរបស់ម៉ាក់នោះអីម៉េចម៉ាក់បងទៅរករឿងគាត់មែនម៉ាក់សិលធម៌សបើមកប្រងទៅទៀះឪឯងនឹងអូតាកូនឯងទេហ៎អើគិតសបទៅវាមានតែខុសអីទេកូនឯងនិយាយអញ្ចឹងក៏ត្រូវម្យ៉ាងដែរតើបើផ្ទះអ្នកជិតខាងនឹងអត់កណើតមែនមិនឲ្យកូនថាយ៉ាងម៉េចណោះកូនណោះតាកូនឯងបង្រៀនបានល្អតើដឹងជាបរៀនល្អឬក៏អត់ទេព្រោះគាត់មិនដែរទៅបរៀនប៉ុណ្ណឹងទៅម្ដងប្រមូលលុយម្នាក់50,000នៅវាយម្នាក់5,000ឬក៏លែងមករហូតតែម្ដងហើយអាពាក្យអ្នកជិតខាងអត់កណើតហ្នឹងខ្ញុំចេះតាមឯងទេពេលមកឯងបើប្រអួតជាទៀលជេរអ្នកជិតខាងកាលគេបន់ចំណំប្រជជនម៉ែគេឲ្យដុតកជួយបដាល់ឲ្យម៉ាក់ធ្លាក់ញាក់ធ្លាក់បាច់កៅពីក្បាលនោះអូមែនហ៎ភ្លេចគិត
ទៅតែកាលហ្នឹងមិនបានម៉ាក់ធ្លាក់កែវពីក្បាលទៅវិញម៉ាក់យកកែវដាក់លើក្បាលធ្វើអីណោះភ្លេចឲ្យឆឹងឯនេះនឹងឃើញសោះហើយកាលហ្នឹងម៉ាក់ទូលកែវទឹកបួងសួងបាមីសុំឲ្យមេឃភ្លៀងខានបានគេធ្វើបន់នោះអីតែចុងក្រោយហ្នឹងបែកកែវមួយទៅទេហ្នឹងឯបាបអីម៉ាក់ធ្លាប់មានគំនិតអាក្រក់ពឹសពលដល់ម្លឹងផងតែប្រកាសជាមានហេតុផលអីមួយហើយដែលម៉ាក់ធ្វើបែបនេះនោះព្រោះម៉ាក់ស្គាល់ខ្លួនឯងច្បាស់ណាស់មនុស្សម៉ាក់ណាមិនងាយធ្វើអីគ្មានហេតុផលប្រេះផ្ដាសទេមានទេថ្ងៃមុនទៅផ្សារជេនោះហុយប្អូនគ្មានហេតុគ្មានផលច្បាស់លាស់ផងហ្នឹងណាធ្វើឯងណាគ្មានហេតុផលយ៉ាងម៉េចកាលហ្នឹងណានាងហ្នឹងហៅម៉ាក់ថាអ៊ំហើយនាងហ្នឹងណាក្បាលកញ្ចាស់សក់ស្កូវប្រងព្រាតហើយមកហៅម៉ាក់ថាអ៊ំបើកូនឯងខឹងអត់មិនដឹងជាស្អីប្រកាន់នោះប្រកាន់គេហៅឲ្យកូនគេអីទៅម៉ាក់ឯងក៏ប្រកាន់ឯងប្រកាន់មែនអូឥឡូវក៏និយាយច្រើនទៅយកឲ្យចូលគេងទៅម៉ាក់នៅមើលរឿងភាគពីរវិភាគទៀតសិនជក់នោះជក់លំបល់យកអាអ្នកផលិតរឿងហ្នឹងជក់ដកចិត្តម្បានសោះអ្នកអើយអ្នកលាន់អើយអ្នកលាន់អឺអ្នកលាន់ហើយមិញឯងជំទាលអីក៏ជំទាលម៉េះឮដល់អាមេរិកជំទាលហ្នឹងយកជំទាលដាក់មេក្រូមអស់ចិត្តទេព្រឹកឡើងមកជំទាលមកផ្ទះទៀតកោតទៅកំពង់កនៅទៅដំណើរការធម្មតាទៅកើតនោះអត់មានដាច់ខ្យល់អីម្ដងមកកាលទេមិញអេស្អីក៏ឆ្លើយអីក៏ឆ្លើយយ៉ាងហ្នឹងហ่าអាក្មេងឆ្លើយហើយម៉ែហែងនៅអត់មិញហ่ะមិនមែនមករហែងទេមិញមករម៉ែហែងនៅក្នុងគាត់មិនចង់ចេញមកជួបមនុស្សប្រភេទមិញឯងទេហើយមិញឯងក៏គ្មានភារកិច្ចអីមករគាត់ដែរក្រៅពីខ្ចីលុយគាត់នោះអាក្មេងឆ្លើយចេញឲ្យឆាប់មិនចេញឥឡូវទៅការអីនិយាយឆាប់មកបើសំម៉ែផោះចាំខ្ញុំយកពាក្យនេះទៅប្រាប់គាត់មីងហ្នឹងមកសុំជីម្ងង2 3ស្លឹកយកទៅស្លមកជូរយួនຕົកតាខ្ញុំធ្វើបន់ជាមួយប្រភេទមនុស្សទុរគតជនដូចជាមីងទៅមីងតបេះយកមកស្លចុះហើយមួយទៀតគួរមានគំនិតចេះដាំជីដាំអីខ្លួនឯងខ្លះទៅចោលអាទម្លាប់ដល់ម៉ោងស៊ីបាយហ្នឹងដល់សុំគេពេកពេលណាស់ហែងឲ្យឬមិនឲ្យមកចាំបាច់ឌីលមិនបាច់ទេលែងសុំលែងស្អីហើយស្លអត់បង់ជីក៏បានដែរអាក្មេងឆ្លើយចាំមើលតាហែងតាសុំមិញម្ដងណាហឹកុំសង្ឃឹមអានាងស្អីឋានៈខ្ញុំជីក្រោយផ្ទះពេញនឹងតាសុំស្អីមិញឯងអីក៏ជឿជាក់ម្លេះមិញអស់ការឲ្យអញ្ជើញទៅវិញភ្លាមកូនលីអើយកូនលីមិនដឹងតិចមកកូនបាទទៅហើយម៉ាលែលែលែកូនឯងនិយាយអីមិញនឹងហៅមិនលឺសោះអញ្ចឹងមានអីញ៉េមួយពួកខ្មែរអាណាថាកប៉ិកកប៉ុកហ្នឹងម៉ាក់កំចង់ដឹងអីវាមិនសំខាន់ទេអានេះណាម៉ាក់ស្ងោជ្រក់ចិត្តឆ្អិនហើយតែផ្លិចទិញក្រូចឆ្មាមកពីផ្សារឆឹងកូនអើយណែជួយតែសុំមិញជាប់ផ្ទះយើងនោះមកផ្លែមកឃើញគាត់ដាំបានកកោកអូយអត់ទេម៉ាក់កុំអីជួមិនបាច់ដាក់ក្រូចឆ្មាក៏ឆ្ងាញ់ដែរតើវាមិនសំខាន់ទេនឹងក្រូចឆ្មាហ្នឹងទេណោះម៉ាក់ណោះឲ្យតែយើងតាំងចិត្តថាជួគឺវាជួដោយស្វ័យប្រវត្តិហើយអេអត់ទេស្ងោជ្រក់ខ្វះជួមិនកើតខុសប្រប្រែងនៃទំនៀមទម្លាប់ដែលដូនតាបានបន្សល់មកណាកូនបើអត់ក្រូចឆ្មាណាចង់ឧបកិច្ចយ៉ាងម៉េចក៏វាមិនជួដែរម៉ាក់រំលឹកពីប្រវត្តិកាលម៉ាក់នៅក្មេងទៅជួចាប់តើស្អីប្រវត្តិម៉ាក់ពីក្មេងជួស្អីម៉ាក់មានដែរធ្វើអ្នកលក់ក្រូចឆ្មាឬក៏អំពិលពីអង្កលណាប្រតែអំបិលស៊ីជាមួយបាយគ្មានផងអើយកត់ទៅកាលនោះពិតជាកំសត់ណាស់ហើយនឹកឃើញពេលណាចង់ទៅយំទេកូនហើយណ៎ឃើញទេគ្រាន់តែរំលឹកបន្តិចណាជូចាត់ភ្លាមភ្លាមហ្មងចាំបាច់ជូខូចជូកសាំងទៅអីទៀតអើប្រើបន្តិចមិនបានខ្ជិលនោះខ្ជិលឥឡូវនៅមើលសាឡនហ្នឹងហើយម៉ាក់តែខ្លួនឯងក៏បានដែរអត់ទេម៉ាក់ខ្ញុំថាយើងគួរតែញ៉ាំពងទាចៀនវិញឆ្ងាញ់ជាងម៉ាក់សម្លរាល់ថ្ងៃនេះដូចជាសាំពេកហើយមិនបាច់ទេនៅស្ងៀមទៅម៉ាក់តែសុំក្រូចគេសិនយីកូននេះយើងមានដែរតែសុំស្អីគេទៅម្ដងសោះក៏ភ័យដែរអូយម៉ាអើយទៅសុំក្រូចគាត់ណាពាក់មួកសុវត្ថិភាពទៅផងម៉ាក់ហានិភ័យណាបើរបួសស្រាលបានជួសរោមបើរបួសធ្ងន់ណាមិនបានផ្ទេមរតកឥឡូវនឹងហើយនេះណាយអាកូនចង្រៃហើយកូនឯងហ្នឹងទៅស្ដីអីឲ្យគេបានម៉ាក់ឈានជើងចូលផ្ទះគេភ្លាមណាគេបញ្ចោយហុយផ្សែងផ្អោងនេះគប់សុទ្ធតែកសាំងឲ្យនឹងដុំថ្មទៀតប្រាប់ម៉ាក់ឲ្យតាថាឲ្យពាក់មួកសុវត្ថិភាពផងមុននឹងទៅឥឡូវឃើញគ្រោះថ្នាក់អត់ឥ
ឡូវប្រាប់ម៉ាក់មកកូនឯងបានថាអីឲ្យគេបានគេខឹងយើងមិនចង់ឲ្យយើងជន់ផ្ទះគេនោះគឺមុនហ្នឹងគាត់មកសុំជីនឹងវងតែខ្ញុំក៏ឆ្លើយទៅវិញថាមិញអើយមិញចង់បានជីនឹងវងខ្ញុំមិនចំណាញ់ទេតែមិញតបេះយកដល់ខ្លួនឯងទៅហើយទុកឲ្យខ្ញុំខ្លះផងព្រោះថ្ងៃនេះម៉ាក់ខ្ញុំស្លោដែរគាត់ទៅថាប៉ុណ្ណឹងសោះណាគាត់ខឹងផ្ទុះកំហឹងឆេះឈួលស្រែកមកខ្ញុំវិញថាស្អីម៉ែឯងក៏ប៉ុនធ្វើតាមអញមែនឃើញអញស្លោតាមដែរគួរក្បាលមិនចេះធ្វើអីខ្លួនឯងទេអីចាំតែតាមគេអន់ចរិតណាអញលែងឃ្លានលែងអីហ៎ថាឲ្យកដាលទៅវិញបាត់រហូតតែខ្ញុំបកស្រាយហេតុផលខ្លះក៏មិនតាន់ដែរម៉ាអើយស្អីនាងនឹងក៏សបើម៉េចមិនបាត់ទេកូនពីថ្ងៃនេះទៅណាកុំតរាប់រនាងនឹងទៀតចាំផ្ទះមកផ្លែតម៉ាក់ទៅបចោវវាឯណាដីម្ដងហាកុំម៉ាក់កុំអីម៉ាក់ទៅជេគេអ่ะដឹងតែចាញ់គេហើយចាញ់ស្អីមនុស្សដូចម៉ាក់នេះណាដូចឯងនឹងស្រាប់ហើយមិនចេះចោះចាញ់អ្នកណាទេសំបីតែកលាកាសចនស៊ីណាឃើញម៉ាក់ឡើងញ័រខ្លួនទៅត្រើក៏ញ័រដោយសារម៉ាក់ទៅជួបចំថ្ងៃចនស៊ីណាខ្លួនចាញ់ទេអីម៉ាក់កុំទៅឆ្លោះគ្នាជាមួយអ្នកចិត្តខាងអញ្ចឹងអីព្រោះធានាថាចាញ់គេហើយព្រោះប្រលម៉ាក់មានតែមិនដែលសំបីនាងស៊ីទេមែនអត់តែយើងទៅសំបាយគាត់ស៊ីហ្នឹងតិចគាត់ដេញតន់ជន់កាយហ្នឹងស្ញាញ់ឡើយអើមែនវ៉ៃអញ្ចឹងរនឹកប្រូលផ្សេងសិនគឺថាណាយពីរអ្នកម៉ែកូនហ្នឹងកំពុងនិយាយគ្នារឿងស្អីហ្នឹងលឺឲ្យតែហឹងដល់ថ្នល់ហើយនេះអូម៉ែអញ្ចឹងអង្គុយចាំនឹងក្រៅសិនទៅម៉ែចាំខ្ញុំហូបបាយសិនចាំនិយាយគ្នាលេងទេម៉ែប្រញាប់ណាស់សុំនិយាយសាច់ការភ្លាមភ្លាមតែម្ដងកូនលីជំរាបសួរយាយតើកូនគាត់ចូលមកអត់ជំរាបសួរយើងផងរឿងអីដែលយើងមិនចាប់ផ្ទះទៅជំរាបសួរគាត់នោះវាខុសនឹងប្រពៃណីទំនៀមទម្លាប់អេអាកូននេះមកយៀតអន់ដូចឯងពីក្មេងឯបេះបិទហើយចុះម៉ែមានការអីដែរបានម៉ោងបាយហីមកធ្វើអីឲ្យខ្ញុំប្រហោងពោះថ្លុងនេះស្អីគ្រាន់តែមកម៉ោងបាយដល់ថ្នាក់ប្រហោងពោះនោះដូចមិនសមមិនឲ្យប្រហោងពោះម៉េចបើការខែណានោះណាខ្ញុំកំពុងរៀបបាយស៊ីលេងក្រុមសាច់ញាតិបងប្អូនខាងប្តីមកម្លានស៊ីបាយខ្ទេចអស់គ្មានទឹកម្ចាស់ផ្ទះទីបំផុតណាពោះប្រហោងថ្លុងអញ្ចឹងហើយបានជាខ្ញុំភ័យនឹងណាម៉ែមិនបាច់ភ័យទេម៉ែមិនមកស៊ីបាយឯងទេម៉ែស៊ីបាយផ្ទះគេរួចហើយម៉ែមកនេះណាគឺមកសុំឲ្យចៅលីហ្នឹងទៅជួយលក់ម៉ែ3ថ្ងៃព្រោះអាកូនឈ្នួលដែលមកនៅជាមួយនោះវាជាប់គុកមួយរយៈអូបានតាម៉ែកូនលីម៉ាក់យាយពឹងឲ្យកូនឯងណាជួយលក់គាត់មិនដែរអូយាយអើយចំណាស់យាយនេះឲ្យខ្ញុំលក់ឲ្យណាគេទៅឲ្យគេហ្វ្រីថែមលុយឲ្យគេក៏គេមិនយកផងទំមលក់ទៀតទៅលក់មិនបានទេមិនបាច់ណែអើយមែនលក់យាយទេជួយលក់អីវ៉ាន់យាយព្រោះយាយណាគាត់មានអីវ៉ាន់លក់នៅផ្សារយីកូននេះអត់ចេះកាត់យល់សោះមិនត្រឹមតែលក់យាយណាម៉ាក់ចាំបាច់ពឹងខ្លួនឯងធ្វើអីអូជួយលក់អីវ៉ាន់ទេអូមានអីបានតាម៉ាក់ហើយចុះថ្លៃឈ្នួលហ្មងដែរអត់ត្រូវថ្លៃអត់ទៅទេគេថាពេលវេលាជីមាសប្រាក់ណាយាយឈ្នួលស្អីចៅយាយគ្នាសោះហ្នឹងយកឈ្នួលដែរទៅជួយលក់លេងលេងទៅកុំតវ៉ាច្រើនតោះបាទយាយតែខ្ញុំហូបបាយសិនចាំខ្ញុំទៅតាមក្រោយយាយដើរទៅផ្សារមុនទៅហើយតាមផ្លូវកាន់ដបងតាមផងប្រយ័ត្នឆ្កែដេញឆ្កែខាំវាអាចបដាល់ឲ្យងាប់ឆ្កែណាយាយឆ្កែខាំយាយមិនងាប់យាយមិនតែងាប់ឆ្កែវិញឃើញលោសាច់យាយហូរដលេអីទៅម្ពុលឆ្កែងាប់ទេហ៎បានហើយម៉ែគ្រាន់តែរឿងងាប់សោះហ្នឹងក៏ដដើមឆ្កែដែរមិនអីទេចាំហូបបាយហើយណាខ្ញុំឲ្យកូនលីហ្នឹងទៅជួយលក់ម៉ែអាច្រឡំទៅលក់ម៉ែអវ៉ាន់អាទៅលក់អវ៉ាន់ជួយម៉ែអើចិកិច្ចបញ្ចប់ហ្នឹងសូមជម្រាបលាមកដល់ហើយតែនតែនយាយមានលក់អីខ្លះរៀបរាប់មកស្រួលខ្ញុំស្រែកឃោសនាលើហ្នឹងអើលក់គ្រឿងក្រិចម្រេចខ្ទឹមគ្រប់មុខហ្នឹងណាចៅឯងមើលខ្លួនឯងទៅមានអីខ្លះក្នុងតូបអោះខ្ទឹមអើយខ្ទឹមសអេអាខ្ទឹមលសោភាយកចាជៀនភ្លា
ពុំងាឈ្ងុយឆ្ងាញ់ក៏លេងទៅម្រេចគួរឲ្យស្រឡាញ់បំបិលវិញណាប្រៃខ្លាំងគួរស្នេហ៍មិនដែរយាយគួរចាប់អារម្មណ៍ឯឃោសនាអញ្ចឹងអញ្ចឹងឯនេះអូប៉ាកែណាស់ចៅយាយនេះប៉ាកែឃោសនាមែនតែនសូមអរគុណចំពោះការកោតសរសើរដែលពីសងលេខគេហៅថា Thank you for complimenting ឬមួយទៀតគេហៅថាអូនពួនយើងក៏ហុំយំលិនណាយាយស្ដាប់បានទេអឺស្ដាប់បានតែរកកន្លែងសើចមិនឃើញទេណែនៅចាំតូបនឹងសិនហើយណាយាយទៅបន្ទប់ទឹកមកផ្លែតយាយទៅបន្ទប់ទឹកធ្វើអីអីសួរអីក៏សួរម្លេះហាទៅបន្ទប់ទឹកគឺទៅជុះនឹងហើយត្រូវទៅសួរអញ្ចឹងហើយដើម្បីសុវត្ថិភាពនឹងណាអអូនយាយនៅអត់នៅតើហើយមិនបានសួរអញ្ចឹងអណាមឃើញផងចេះតែថានៅហើយអាយាយគាត់នៅតើតែគាត់មិនតាន់ទៅណាគាត់តែថាគាត់មិនមែនកំពុងតែនៅទីនេះសំណាស់យាយឯងនៅណាទៅហៅមកមានកាយបានដល់ថ្នាក់ឲ្យខ្ញុំទៅហៅលោកយាយដែលគាត់កំពុងតែរវល់ការងារយ៉ាងសំខាន់នោះបងមករត់ទិញបច្ចេកមកកញ្ចប់អូយធ្វើបច្ចេកមកកញ្ចប់សោះណាសុទ្ធតែទៀមទាជួបម្ចាស់តូបផ្ទាល់ចាឯងក៏លុយម៉េះអាសូតាមកទិញមាសទិញពេជ្រអីទៅស្អីគេហាងយាយអូនឯងនេះលក់គ្រឿងទេសសោះមានមាសមានពេជ្រដែរក្មេងទេកុំឆ្លើយពេកតើតាចាស់បានឆ្លើយបានមែនខ្ញុំឃើញតាមួយនោះតែឆ្លើយដាក់គេគេវាយបែកមាត់គាត់ចាស់ហើយឆ្លើយអត់បានផងណាដឹងអញ្ចឹងល្អហើយក្មេងក៏ដោយចាស់ក៏ដោយតែឆ្លើយហ្នឹងអត់បានទេណាយល់ទេឥឡូវចាឯងទិញបិជែងប៉ុន្មានមកកញ្ចប់អាតូចហើយត្រូវឈ្មោះបានលក់ឲ្យខ្ញុំមានឈ្មោះត្រឹមត្រូវអត់មានមកហៅខ្ញុំអាតូចអីអញ្ចឹងឯងស្អីហ่าបងមិនដឹងអូនឯងឈ្មោះអីនោះបើមិនដាច់ឃើញមុខផងខ្ញុំជាចៅយាយម្ចាស់តូបបកើតបើចាឯងជាអតិថិជនពិតប្រាកដរបស់លោកយាយមែនណាបងឯងត្រូវតែគួរតែដឹងបើមិនដឹងមែនទេនោះមានន័យថាអតិថិជននឹងខ្លាចខ្លាយមិនបាច់ទេវេទនីណាហាត្រឹមបញ្ចេញមកកញ្ចប់សោះនឹងសួរសំណួរជាងរង្វាន់ប្រាក់លានទៅទៀតមិនបាច់ទេដល់សុំគេបង់ស្លមកពេលក៏បានណាបាទទៅទៅសុំគេទៅសុំឲ្យស្រួលបួលផងចែប្រយ័ត្នគេអត់ឲ្យស្លខូចឈ្មោះដល់អ្នកដើរសុំគេដតីដែលគេល្អល្អនោះណាណែមិនបាច់មកបដៅខ្ញុំទេនៅលក់ឲ្យតែល្អទៅមិញមហោអីអត់លឹមអត់លឹមគួរឲ្យសង្ស័យហ្នឹងមានទឹកត្រីកោះកងហ៎អូនមិញទិញមកដបមានតាតែមិញឯងមកពីខេត្តណាដែរខេត្តភ្នំពេញយើងហ្នឹងហើយថៃមានថៃមកពីខេត្តភ្នំពេញគួរទៅញ៉ាំទឹកត្រីភ្នំពេញមិនចេះលើកតម្កើងផលិតផលក្នុងស្រុកសោះមិញឯងនេះអើយមិនបាច់រៀបរាប់ច្រើនទេលក់ឬមិនលក់នេះលក់តាតែបើអត់ទិញក៏អត់លក់មិនធរទេទឹកត្រីខ្ញុំក៏វាមិនខ្លាយទៅជាទឹកកពើដែរបានហើយធុញណាស់តែតបផ្សេងក៏បានដែរណែអូនមានឆ្នាំងដាំបាយអត់មានតាមិញហើយសួរធ្វើអីយកឆ្នាំងស្ពាន់ឲ្យមិញមួយលឿនឡើងមកប្រញាប់ដាំបាយស៊ីប្តីមកដល់ឥឡូវហើយអត់មានលក់ឯឆ្នាំងហ៎អាមិញសួរថាមានឆ្នាំងអត់ថាមានដល់ឥឡូវថាអត់វិញមិនឥឡូវនេះខ្ញុំថាឆ្នាំងខ្ញុំមានទុកដាំបាយស៊ីតែគ្មានសម្រាប់លក់ទេបើចង់មកទិញមិនប្រាប់ថាទិញមកសួរមានឆ្នាំងអត់ណាតែដឹងទៅយីស្មានតែអ្នកជំរឿនខាងឆ្នាំងតាមិញនេះអើយសំតប៉ែណាខាត់ពេលខាត់វេលាអស់ហើយចង់មិញឯងមកពីខេត្តណាដែរចុះខ្ញុំអ្នកកំពុងឆ្នាំងហើយមិនចុះអ្នកកំពុងឆ្នាំងអត់ចេះធ្វើឆ្នាំងខ្លួនឯងទៀតដើរទិញឆ្នាំងគេអន់ចរិតមិនម៉េះទេណែអាក្មេងឆ្លើយហើយចាំមើលណាស្អែកហ្នឹងបែកក្បាលហីឯងហើយតាំងតបមកសំពងក្បាលឯងហ្មងអូយខ្ញុំល្ងងដេកឲ្យសំពងក្បាលទៅទេមែនមកគ្នាម៉ានអ្នកប្រាប់មុនផងស្រួលខ្ញុំកក់ប៉ូលីសទុកហើយសួរមួយទៀតមិញឯងហ្នឹងឈ្មោះអីគេដែរឈ្មោះមាសហើយវាទៅអីឯងមិនដឹងឈ្មោះមាសអីទេឈ្មោះស្ពាន់គ្រក់អីទៅមិញអើយមិញទៀតអញ្ចឹងអញ្ចឹងអីនោះដាក់ឈ្មោះមាសហ្នឹងនាំតែខូចតម្លៃមាសដែលគេលក់បានថ្លៃទេចុះឯងគិតថាខ្ញុំហ្នឹងលក់មិនបានថ្លៃទេមែនអូកុំថាឡើយលក់តែដូរឆ្នាំងដូរដងគេមិនដូរផងហើយបើយកប្តីវិញសង្ស័យយកលុយទៅដងគេផងក៏មិនដឹងសំដីខ្លាំងណាស់ឯងនេះអើយចាំមើលណាតែប្រាប់ម៉ាក់ខ្ញុំឯងត្រៀមដេកពេទ្យឲ្យហើយទៅទៅតែលើកតបឲ្យលឿនទៅតាន់នៅរស់
អីចិត្តយប់ទៅវិញហើយនឹងលក់មិនទាន់បានអីសោះយកចៅឯងមកជួយលក់ឬយកមកជួយបដាច់មួយទេនេះធម្មតាទេយាយសម័យកាលកូរ៉ូណាអញ្ចឹងហើយមានណាគេចង់ដើរផ្សារទៀតនោះតែបើបាននិយាយត្រឡប់មកវិញហើយខ្ញុំសុំទៅផ្ទះហើយសង្ឃឹមថាស្អែកនឹងឃើញយាយមានបជនជាធម្មតាទេអាហើយបញ្ញាប់ទៅផ្ទះម្លេះមិនទាន់ជួយបិទតូបយាយផងហ្នឹងនៅមួយផ្លែទៀតសិនទៅចាំយាយហ្នឹងទិញដូងឲ្យផឹកអឺអត់កើតទេយាយនៅយូរលែងបានផឹកអីកើតលើហើយខ្ញុំបញ្ញាប់រវល់មានតរៈនៅផ្ទះតែសួរម៉ាក់ចៅឯងហ្នឹងថាអត់មានរវល់អីទេមិនពេលនេះស្រាប់តែនឹកឃើញរវល់ភ្លាមភ្លាមអញ្ចឹងអាចៅកំហូចអឺគឺខ្ញុំគឺខ្ញុំភ្លេចដាក់បាយឆ្កែខ្ញុំទៅសិនហើយនៅម្បានទីយាយចៅនេះចម្លែកចម្លែកមកជួយលក់មិនទាន់បាន10000ផងបោលទៅផ្ទះបាត់ឲ្យយាយចាស់នៅតែឯងដដែលយីចៅនេះម្បងបាយមែនបើកុំតែកូនឈ្នួលជាប់គុកបាត់ណាមិនទៅពឹងវាទេណៃយីប៉ិរអ៊ូរតំស្អីសបើមណាណោយាយកាចាស់ណៃស្អីស្អីស្អីហាមានការស្អីមានហេតុការមហាអន្តរាយស្អីបានមកដល់ភ្លាមទាំងតសៃកភ្លាមនេះអូប្រកែកធ្វើចិត្តធေါ်ពណ៌ប្រផេះណាស់ហ្នឹងតើយាយចាស់មិនខ្ញុំដាក់ឈ្មោះកូនស្រីខ្ញុំស្រីមាសហ្នឹងវាទៅស្អីយាយឯងហើយកូនខ្ញុំណាវាមកពីកំពង់ឆ្នាំងអត់ចេះធ្វើឆ្នាំងអត់កណើត្រង់ណាហាខ្លួនចាស់ចរាហើយមិនគិតធ្វើបន់ធ្វើទៀនឲ្យច្រើនទេគិតតែពីទន្សំរឿងហើយសុទ្ធតែឲ្យគ្នានឹងលើកគ្នាមកវាយទៀតឥឡូវរកផ្លូវរត់ឃើញហើយនៅរត់ទៅបើរត់រួចអេស្អីគេចង់និយាយពីសំងរូបស្អីម៉េចហើយកូនទៅជួយលក់យាយបានអីខ្លះហើយអើយគ្មានបានអីទេម៉ាក់អើយបានតែហត់អត់អំពើយាយមិនដឹងជិះទៅណាទេទុកឲ្យខ្ញុំលក់តែឯងបែបតែអត់សក់ធ្រងទេដឹងបាត់ពេញមួយថ្ងៃល្ងាចបានឃើញវិលមកវិញហួសចិត្តហ្មងយាយយាយហាបើយាយមិននៅហើយកូនឯងមិនលួចលុយលួចអង្គគាត់មកខ្លះមកណឃើញអត់ល្ងងណាស់អត់កាត់មករមាក់សោះកើតមកស្ពាយតែល្ងងមកជាមួយហ្មងកូននេះអូយអ្នកម៉ាក់និយាយវាស្រួលហើយតែបើធ្វើវាមិនស្រួលដូចនិយាយទេម៉ាក់គិតថាម៉ាក់ឆ្លាតជាងយាយមែនកុំថាឡាយលុយសំបីតែឈើចាក់ថ្មីមួយក៏គាត់ទុកឲ្យផងយកទៅជាមួយទាំងអស់ហើយគ្មានលក់បានស្អីបន្តិចទេម៉ាក់អើយអាអញ្ចឹងមិនអីទេឥឡូវកូនឯងនៅចាំផ្ទះមួយផ្លែតសិនទៅម៉ាក់ទៅផ្សារមួយផ្លែតទៅរកខ្ចីអីវ៉ាន់យាយកូនឯងបន្តិចអូកុំអីម៉ាក់តិចទៀតណាយាយមករកកូនហើយអាហើយថៃបានយាយមករកមានការអីអីគឺដោយសារតែថ្ងៃនេះស្ងាត់មនុស្សពេកគាត់គិតតែពីដើរលេងឲ្យខ្ញុំនៅលក់អីវ៉ាន់លក់អត់ដាច់គាត់មកវិញគាត់វាយខ្ញុំផងជេរខ្ញុំផងថាខ្ញុំនាំចងាយហើយយកកាត់អស់សពងក្បាលខ្ញុំទៀតខ្ញុំលើកដៃអំបងថាកុំអីម៉ាក់ខ្ញុំអត់ឲ្យវាយក្បាលទេគាត់ថាស្អីម៉ាក់ឯងនឹងអំណាចស្អីហ่ะតិចទៀតអញទៅវាយទាំងក្បាលម៉ាក់ឯងទៀតគាត់ថាអញ្ចឹងម៉ាក់អេអីស្អីដល់ម្លឹងផងយីទ្រាំបានទេតែសួរនាំឲ្យដឹងរឿងសិនថាកុំអីម៉ាក់កុំយើងគួរតែជលះខ្លួនទៅនៅណាផ្សេងសិនទៅម៉ាក់ទុំតែយាយភ្លេចបើមិនអញ្ចឹងទេបែកក្បាលមិនខានទេខ្ញុំអើយចង្រៃនេះកូនសំណប់ចិត្តម្ដាយហើយឲ្យតែជួយលក់យាយបានណែនមែនញាវចូលទិញណែនណែនមែនទេម៉ាក់ប្រាប់ហើយថាខ្ញុំនេះស្អីក៏ប្រកែមិនខំណងឡើយនេះមិនមែនញាវចូលណែនទេណែនត្រង់ស្ទើស្ទះស្លាប់ឥឡូវណាយាយគាត់កាត់ការម៉ាក់ចោលហើយតែក៏ល្អម្យ៉ាងដែរចិត្តដល់ថ្ងៃចូលឆ្នាំផងកុំឲ្យប្របាអស់លុយជូនគាត់ឥឡូវនេះណាយើងចូលលក្ខណៈថាលះហាមអស់ក្រិតខោហើយកូនឯងជួយរកនឹកបន្តិចមើលថាក្នុងរដូវកាលនេះយើងរកស៊ីស្អីទៅឆាប់មានរបៀបថារកមួយថ្ងៃចាយមួយឆ្នាំអីអញ្ចឹងណាអូអាហ្នឹងតោតាមួយឯងទៅប្លន់គេបានឆាប់មានតែក៏ឆាប់គុកដែរហើយបើខ្ញុំដើរលួចគេខ្ញុំធ្វើទៅមិនរួចទេមុខមាត់ខ្ញុំប៉ណ្ណេះដែរលួចគេមិនខ្មិចថ្ងៃមុនលួចលុយអ្នកលក់ទឹកកកតែ5000រៀលសោះណាគេដេញវាយមកភូមិរត់ទៅឆ្កែឡើងដាច់បិជើងអស់ពីគួរៀងចាលហើយខាងលួចខាងប្លន់អីហ្នឹងឈប់អើយទៅមិនរួចទេម៉ាក់អើយអាហ្នឹងបានថាឲ្យកូនឯងហ្នឹងជួយរកនឹកមើលថាធ្វើស្អីទៅឆាប់មានណឬគេថាចង់មានស្រួលតើតែធ្វើការឯករាជ្យបើធ្វើបុគ្គលិកគេនៅតែបុគ្គលិកគេហ្នឹងគ្មានថ្ងៃខ្លាចជាបុគ្គលិកយើងទេ
ទ្រឹស្ដីម៉ាក់បើទ្រឹស្ដីបែបមានអត្តន័យអត្តរោះអត្តរូបមែននោះមែនពេលនេះអន្តកោច្រកឆ្នាំងឯងឥឡូវមកនៅផ្ទះឲ្យស្រួលបួលខ្លាចកដោស៊ីផ្ទះយើងបាត់ខ្ញុំទៅផ្សារដើរស៊ើបស៊ើបមើលគេឯងគេបានចំណេះចំណូលមានដូចគេដែរទុកចិត្តលើខ្ញុំចុះមកវិញហោចណាស់ក៏បានត្រីងៀតត្រីឆ្អើតាមតបលផ្ទះគេដែរអើអើទៅចុះកូនសុំទៅបានសក់ណាចាលោកជំទាវអរគុណខ្លាំងណាស់ដែលលោកជំទាវបានទៀបខ្លួនផ្ដល់កិត្តិយសអញ្ជើញមកហាងនាងខ្ញុំសូមលោកជំទាវជួបតែសេចក្តីសុខសំណាងល្អណាលោកជំទាវមិនបាច់អរគុណអីទេព្រោះខ្ញុំចូលចិត្តសាមញ្ញសាមញ្ញហើយមិនបាច់ហៅខ្ញុំថាជំទាវក៏បានដែរហើយខ្ញុំថាអ្នកមីងក៏បានដើម្បីឲ្យកាន់តែចិត្តស្និទ្ធណាចាអ្នកមីងជំទាវអើយថ្ងៃនេះណាពិតជាសំណាងណាបាននិយាយឆ្លើយឆ្លងជាមួយជំទាវមីងពិតជាគួរឲ្យគោរពដល់ហើយចាំមើលបើខ្ញុំបានវិញអន្សោមខ្ញុំនឹងផ្ញើជូនលោកជំទាវដល់ភូមិគ្រឹះតែម្ដងមិនចាំបាច់លោកជំទាវអញ្ជើញមកផ្ទាល់ក៏បានដែរណោះលោកជំទាវអញ្ចឹងមែនល្អហើយព្រោះខ្ញុំនឹងចូលចិត្តអន្សោមស្នាដៃស្រីឡាយឯងណាអន្សោមស្រ័យពិតៗមិនមែនអន្សោមចំអញ្ចឹងមិញទៅសិនណាក្មួយចាមិញចាយេគេគោរពជំទាវនឹងម៉ែឬមួយក៏គាត់ចិត្តល្អដល់ចែកលុយអ្នកដែលអែបអប់គាត់ទីដឹងជំទាវមិញជំទាវមិញបាត់តាណាមករយៈខ្ញុំនេះបារម្ភពីជំទាវមិញខ្លាំងណាស់ដល់រកគ្រប់ទីកន្លែងអស់ហើយឥឡូវមកជំទាវមិញនៅហួរអញ្ចឹងណាល្អខ្លាំងណាស់មិនដែរសុខសប្បាយទេណែឯណែអកូនអកូនឯងអត់អីណាហីបើថាលប់ខួរក្បាលលប់សតិអារម្មណ៍អីសំខ្ញុំអាណិតជួយលុយកាក់ខ្លះតែបើជាលាធម្មតាទេនោះសុំអញ្ជើញចេញពីផ្លូវខ្ញុំមកឆាប់ទៅអូបើអញ្ចឹងរាល់ថ្ងៃហ្នឹងជាជំទាវមិញពិតតើខ្ញុំស្មានតែពួកប្រែតអាបវាបន្លំធ្វើជំទាវមិញទេតែយ៉ាងណាវាក៏ជាទឹកចិត្តព្រួយបារម្ភរបស់ខ្ញុំដែរណោះជំទាវមិញណោះបើអញ្ចឹងដើម្បីជាសគុណចំពោះទឹកចិត្តរបស់ក្មួយម្នាក់នេះជំទាវមិញអាចជូនលុយកាក់ខ្លះខ្លះមកឲ្យគេមើលមកសំភ្នែកញាតផងតែខ្ញុំហៅលេខទូរស័ព្ទឲ្យលោកជំទាវមិញហើយមិនយកទូរស័ព្ទមកឲ្យលឿនឡើងមកអីណែអូនឯងអត់អីណាហីបើថាលប់ខួរក្បាលលប់សតិអារម្មណ៍សំខ្ញុំអាណិតជួយលុយកាក់ខ្លះតែនេះហ្នឹងបើជាលាធម្មតាទេនោះសូមជើញចេញពីផ្លូវខ្ញុំឲ្យឆាប់ឆាប់ទៅណាអូអញ្ចឹងមានន័យថាលោកជំទាវដល់រាប់អានជាមួយពួកលប់សតិនិងលប់ខួរទេអូពុទ្ធោអើយខ្លួនមានងារជាជំទាវអត់ចេះលើកតកាំងខ្លួនឯងសោះបាយជាដល់រាប់អានជាមួយពួកហិតកៅប្រហែលជាជំទាវឯងទៅដឹងអ្នកប្រកបឲ្យពួកនឹងដើរលួចស្វិជើងលោកក៏រាល់ដងសង្ស័យដល់ហើយនេះណែក្មេងឆ្លើយចេញពីផ្លូវខ្ញុំឲ្យឆាប់ខ្ញុំបញ្ញាប់ទៅផ្ទះវិញណាមិនមានភារកិច្ចស្អីដែលខ្ញុំត្រូវប្រកែកជាមួយក្មេងគ្មានសជីវធម៌ដូចក្មួយឯងទេបើមិនចេញទេណាខ្ញុំនឹងហៅអង្គរៈខ្ញុំឲ្យធាក់ក្មួយឯងឲ្យបែកគូតភ្លាមហើយចេញភ្លាមខ្ញុំវាគ្មានអំណរអាក្រក់ស្អីទេគ្រាន់តែចង់បដាយបដៅតម្រង់ទិសឲ្យលោកជំទាវចេះរាប់អានជាមួយមនុស្សឲ្យត្រូវនឹងឋានៈហើយឲ្យចេះជួនលុយជួនកាក់ក្មួយខ្លះផងតែបើជំទាវឯងនិស័យតែជាមួយនឹងពួកលប់ខួរគ្នាជំទាវឯងអញ្ចឹងទៅហើយនោះខ្ញុំក៏មិនប្រកាន់អីដែរក្មេងឆ្លើយអត់ទេអត់ទេខន្តីខន្តីកុំខឹងកុំខឹងខន្តីខន្តីតោះអង្គរៈទៅផ្ទះវិញអើយមកវិញហើយមកអើយហត់ខ្លាំងណាស់នេះអាមកហើយអីកូនហើយបានអីមកខ្លះឆក់បានត្រីងៀតអត់កូនគ្មានបានអីទេមកអើយលវលតែឆ្លោះជាមួយជំទាវអត់សល់ធម៌ម្នាក់ហួសចិត្តហ្មងតែខ្ជិលប្រកាន់ឯងឋានៈធំជំទាវជំទាវអីហ្នឹងប្រកាន់នាំតែទៀបខ្លួនខ្ញុំឯងស្អីអារងកោច្រកឆ្នាំងពីរក្របគ្មានផងវាយសត្វតែឆ្លោះជាមួយជំទាវទៀតបើបានហើយបើបានជួបជំទាវហើយមិនអន់លំតូនសំពះសុំលុយកាក់គាត់ខ្លះទៅកូនអត់កាត់មករមាក់សោះអាខាងអែបអបអ្នកមានគ្មានហេតុផលហ្នឹងដោយសារតែសុំលុយអត់បានហ្នឹងហើយបានកាត់រឿងឆ្លោះគ្នាម៉ាក់មើលឋានៈសុទ្ធតែជំទាវអង្គរៈឆ្វេងស្ដាំតែជួបខ្ញុំមកអត់មានឲ្យលុយឲ្យកាក់អីខ្លះសោះពិតជាមិនសមជាជំទាវមែនខុសចិត្តណាស់គួរណាស់តែសំពះហុចលុយ2 3សន្លឹកខ្លះទៅអត់ទេដល់តែអញ្ចឹងវាខូចឈ្មោះដល់ជំទាវគេដតៃទៀតណាអូតែខ្ញុំនឹកឃើញកណិតមួយឯងម៉ាក់
ខ្ញុំសង្កេតឃើញថាពេលលោកជំទាវនឹងម្នាក់នឹងដើរចូលផ្សារណាណាក៏គេគ្របអលំតូនជំពះលាក់តាក់ហុចនេះហុចនោះអ្នកខ្លះសន្យាវិច្ចសងផ្ញើឲ្យអ្នកខ្លះវិច្ចណែមខ្លះវិច្ចជែកឲ្យគាត់ប្រុងប្រៀតប្រៀបប្រប្រាយនិយាយឲ្យចំទៅសបោពួកអែបអបតောင်းដៃតောင်းជើងគាត់ច្រើនណាអញ្ចឹងមិនក៏មិនសំដែងទៅជំទាវដែរទៅប្រកាសជាទទួលការចាប់អារម្មណ៍គេមកប៉ះដៃប៉ះជើងខានទេហើយពេលណាដែលយើងធ្វើខ្លួនជាជំទាវចង់ជពាក់ឲ្យវ៉ាន់គេច្រើនយ៉ាងណាឬក៏ជពាក់ផ្សារទាំងមូលក៏គេព្រមដែរព្រោះគេដឹងថាជំទាវសបោលុយនោះអីអញ្ចឹងមកបញ្ញាប់ទៅរកសម្លៀកបំពាក់ថ្លៃធ្នូមកពាក់មកលឿនឡើងមកនៅតែអីទៀតល្អណាស់កូនហើយហ៊ឺកូននេះចាំនិយាយឆ្លាតមែនតើណាយហើយកូនឯងសង្កេតឃើញអត្តសញ្ញាណជំទាវគេស្លៀកពាក់របៀបមិនខ្លះជំទាវស្លៀករ៉ូបទម្លាក់សក់ត្រឹមកពាក់គ្រឿងអលង្ការតូចតូចដូចជាអញ្ចៀនកវលអីគេហ្នឹងតែមកត្រូវតែពាក់ស្អីស្អីដែលធំធំដើម្បីគេឯងមើលមកឃើញថាជាជំទាវកម្រិតធំខ្ពង់ខ្ពស់ក្រៃលែងណាស់ល្អណាស់អញ្ចឹងចាំមកមកផ្លែតណាអឺហើយចុះយើងបានអីជីឬបានអីជីហ៎ជាជំទាវទាំងមូលដើរទៅផ្សារយ៉ាងម៉េចសមអាណាមួយខ្លាច់ឆ្កែដេញផងណាខ្លាច់ដាច់ស្បែកជើងផងសល់តែមកគូនេះទេហឹមកំភៃចាំខ្ញុំទៅហៅតាក់ស៊ីណាថ្លៃថ្លៃមកជីហើយឲ្យគាត់បកគោកហៅគ្នាគាត់ឲ្យច្រើនដើម្បីតាមតែយើងពីក្រោយនោះរួចហើយឲ្យគាត់អ่ะចាំនៅមុខផ្សារសិនទៅចេញពីផ្សារចាំយើងចេញតាមទ្វារក្រោយល្អទេម៉ាក់ល្អណាស់ល្អណាស់ល្អណាស់ល្អមែនទែនបាត់ធោះហើយកូននេះអារឿងឆ្លាតនឹងកាត់តាមម៉ាក់មិនខុសមែនយូរហើយមិននឹកឃើញទេកុំអីយើងមិនលះហាមដល់ថ្នាក់នេះទេអូខេទទួលបានហើយត្រៀមខ្លួនភ្លាមទៅម៉ាក់ហឹមម៉ាក់ថ្ងៃនេះចង់ជះលុយទិញអីគេដែរអឺណែណែកូនលីអ่ะមិនដូចអត់មានអ្នកណាមកប៉ះដៃប៉ះជើងអែបអបយើងសោះអញ្ចឹងកូនខុសបច្ចេកទេសត្រង់ណាទេដឹងមើលមើលបន្តិចមើលម៉ាក់នៅទោះត្រង់ណាបានជាគេអត់មានចាប់អារម្មណ៍មួយសោះអញ្ចឹងប្រហែលជាគេមិនទាន់បានឃើញទេដឹងតែមិនអីចាំខ្ញុំសែកបកគកឲ្យខ្លាំងសបើមជាងនេះជំទាវម៉ាក់តាថ្ងៃនេះជំទាវម៉ាក់អាចង់ទិញអីដែរដើម្បីឲ្យអស់លុយហោចណាស់ក៏100លានរៀលនោះណាជំទាវម៉ាក់ជំទាវម៉ាក់អើយជំទាវម៉ាក់មិនដឹងទេកូនកូនឯងចង់បានអីណាក៏ទិញឲ្យច្រើនច្រើនទៅអាណិតពួកអ្នកលក់អស់នេះចិត្តដាច់ពោះងាប់ហើយអញ្ចឹងកូនចង់ទិញអីក៏ទិញទៅណាយកអាណាថ្លៃថ្លៃជាងគេបំផុតណាកូនសំឡាញ់ចំណាយឲ្យជំទាវម៉ាក់វិញណាចង់ទិញខ្សែកពេជ្រកូនក៏អត់ដឹងទិញអីដែរជំទាវម៉ាក់បើព្រះភូមិគ្រឹះដ៏សំស្គមស្កាយរបស់យើងនេះមានគ្រប់ចប់អត់ទៅហើយនឹងជំទាវម៉ាក់អូនិយាយអញ្ចឹងងាកនេះជំទាវម៉ាក់ប្រងធ្វើម្ហូបអីដើម្បីទទួលទានណាកូនចង់ញ៉ាំមាន់ស្រួយទឹកមាសទៀតទេតលន់ខ្លាំងណាស់រាល់ថ្ងៃណែនាងអ្នកលក់ម៉េចមិនឃើញខ្ញុំជំទាវមកឈរពីមុខទេហីបាននៅតែបង្ហើយទៀតនឹងហាម៉េចមិនស្គាល់ខ្ពស់ស្គាល់ទាបសោះស្អីអញ្ចឹងហាអត់តោះមីងកន្លែងហ្នឹងមិនមែនឆាកគេលេងល្ខានបាសាក់ទេគឺជាកន្លែងលក់ដូរណាមីងមិនស្គាល់ទេហីណែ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 សាច់ឈាមពូនាងឯងហ្នឹងជាប់ខ្ញុំពីកាលបានជាមកហៅខ្ញុំមីងមីងពេញផ្ទះអញ្ចឹងហ៎ហាអ៊ីចង្រៃយកនេះចេញមកលក្ខណៈអែបអបស្រស់ស្អាតនិយាយតាមត្រង់ណាមិនដែរជួបប្រទះទេមនុស្សប្រភេទនេះនោះតាំងពីកើតមកអើជំទាវអ្នកមានបំផុតនៅស្រុកខ្មែរនេះគឺខ្ញុំនេះហើយរកអាណាទៀតនាងធ្លាប់ឃើញតែជំទាវក្រក្រទេតែស្អាតក្មេងឆ្លាតហើយមានដូចជាម៉ែកូនខ្ញុំនេះនាងមិនដែរឃើញទេត្រូវអត់ឥឡូវណាបើចង់ថតចង់ប៉ះដៃអីណាសុំមកហៅទៅតែបន្តិចទៀតហ្នឹងមនុស្សមរមវ៉ែហ្នឹងលែងបានថតហ្នឹងប្របាក់ជ្រៀតគ្នាឥឡូវហើយតែសុំបញ្ជាក់បើចង់ថតជាមួយជំទាវម៉ាក់ខ្ញុំណាត្រូវបង់លុយមកប៉ុស100,000រៀលអីអូបានយកអោលោកអិនព្រំយំយៈអរិយអ្នកតាអើយសូមជួយដេញកូនម៉ែពីរនាក់នេះបាច់បាច់ចេញពីហាងខ្ញុំផងទៅលោកកាហើយមិនដែរឃើញអ្នកណាធ្វើខ្លួនបាច់បាច់របៀបនេះទេជំទាវមិនជំទាវកលេចតែមួយឆាច់គឺដឹងភ្លាមមិនមែនរបៀបនេះទេលោកកាហើយចាញ់ទៅចាញ់ក៏ចាញ់មិននៅទេតោះកូនទៅហាងមាសពេជ្រវិញទិញ1គីឡូពាក់ឲ្យឆ្កែលេងមើលអ្នកលក់ខ្សែកអាដាំត្បូងធំធំនេះតម្លៃប្រមាណចាមួយខ្សែនេះ15,000ចុះអាកវលត្បូងប៉ិនបាតដៃនោះអូអានឹង7,000
អញ្ចឹងច្រកឲ្យខ្ញុំទាំងពីរនឹងមកសរុបអស់ប្រមាណចាស់22,000នឹងហើយមិនអីទេមិនអីទេតែជំទាវខ្ញុំសុំបងនៅថ្ងៃស្អែកណាចាំឲ្យបុគ្គលិកខ្ញុំយកសាច់មកឲ្យព្រោះចៃដនអីមិនបានយកលុយយកដុល្លារមកសោះជាប់តែលុយខ្មែរសុទ្ធអាស្អីគេហ្នឹងអស់22,000រៀលតែលុយខ្មែរលុយដុល្លារស្អីងាប់ហើយលោកកាយគួរឲ្យចង់សាច់ណាជំទាវអត់ស្គាល់គ្រឿងពេជ្រគ្រឿងកលៃអូយហាងខ្ញុំនេះណាលក់កលៃទាំងអស់តែវាមិនដែរយកពេជ្រមកលក់នៅបឹងកេងកងតែជំទាវអត់ក្រាត់មែនហើយណោះណែអាកូនចង្រៃគេសើចចំអកម្ដាយហើយនៅសើចទៀតយីកូននេះអត់ជួយលើកសោះអូមែនច្រឡំសើចជំទាវម៉ាក់ច្រឡំមិញច្រឡំអូនេះជួបហើយមិញលន់សងលុយថ្លៃឆក់លីហាលខ្ញុំភ្លាមមកមួយថ្ងៃមកក្តាប់មួយថ្ងៃមកក្តាប់សរុបទាំងអស់វា100,000ជាងហើយសងភ្លាមណែក៏ហមនាងឯងមកទាស្អីនៅពេលនេះហ៎មិញកំពុងតឡើងខ្លួនសបើមផងយីអូអើយជំទាវឆក់លៀសគេអើយចុកពោះយីកូននេះរៀបកម្រងការមិនបានសម្រាប់ទៀតហើយចង្រៃយោអើយអូយណាតែដឹងទៅថាយើងអត់ច្រឡំគេអីជំទាវអីសោះអញ្ចឹងដល់ថ្នាក់នេះហូបើឃើញជំទាវពិតទៅគេសាតលងក្រេវលវើលវើយអូពេញផ្សាអូយយប៉ាក់គ្រូទាយតើយាយនឹងកាលមុនទាយម៉ាក់ឆុតឆុតណាម៉ាក់តើឲ្យគាត់ទាយទៀតសិនថាថ្ងៃណាយើងមានបាននឹងគេឈប់សិនគាត់នឹងស្អីគេឃើញតែដើរប្រៃលុយតាមភូមិសោះហ្នឹងគ្រូទាយមានបនបារមីស្អីម៉ាក់ចេះតែជឿប្រទេសប្រដាស់ហើយហើយគាត់ទាយឲ្យម៉ាក់ត្រូវមិនខ្លះមើលកាលពីកូនឯងមិនតន់កើតណាគាត់ទាយឲ្យម៉ាក់ថាពេលកូនមានអាយុ15ឆ្នាំម៉ាក់នឹងបានដេកនៅលើលុយហើយអីគេម៉ាក់ធ្លាប់ខ្លាចជាអ្នកមានដល់ថ្នាក់ក្រៅលុយដេកពីកាលណាគាត់ទាយខុសយ៉ាងនេះហើយម៉ាក់នៅតែជឿទៀតយើងលះហាមមកតាំងពីដើមដល់លើសោះហ្នឹងទាយខុសស្អីម៉ាក់ដេកនៅលើលុយមែនតើតែមិនមែនមានដល់ថ្នាក់ក្រាលុយដេកទេណាគឺលុយខ្មោចជ្រុះពីហឹងដូនតាធ្លាក់លើក្រែម៉ាក់ម៉ាក់អត់តន់បានបោះក្រែក៏ដេកពីលើដោយមិនដឹងខ្លួនអូឆុតតាឆុតមែនតែនហ្មងម៉ាក់អញ្ចឹងសូមអញ្ជើញម៉ាក់ទៅជួបគាត់ឲ្យគាត់ទាយទៀតទៅចុះអញ្ចឹងកូននៅចាំម៉ាក់ត្រង់នឹងមកផ្លែតកុំដើរលហិតរហូតទៅណាប្រទេសប្រដាសណាប្រយ័ត្នខ្លាយជាកពើជំរាបសួរយាយថ្មប់ស្កូវប្រងកូននាងនឹងមានគ្រូអីគេយាយគ្រូអីអូវាដើរល្អលថ្ងៃមុនដួលកង់ជាប់គ្រូក្រហមពេញក្បាលចង្កងមែនតាអូលោកយាយពិតជាប្រកាយមែនមិនដូចយាយយាយដតៃចាស់ឥតប្រយោជន៍ទេមិនមែនគ្រូក្រហមទេគឺគ្រូជីវិតគ្រូក្នុងតម្រងមុនមែនអូយលោកយាយបាត់ប្រមាណខែភ្នែកមានអេកូឆ្លោះមើលដឹងទៀតពិតជាគួរឲ្យគ្រប់ណាមិនមែនគ្រោះក្រហមគ្រោះតម្រងនោមអីទាំងអស់គឺកូននាងនឹងមានគ្រោះថ្នាក់ដល់ជីវិតបើនាងមិនធ្វើរឿងដល់ងាយម្យ៉ាងដើម្បីរំដោះគ្រោះដល់កាចសាហាវមួយនេះទេនោះត្រៀមទឹកភ្នែកឲ្យទៅគេនឹងឆ្ងាយទៅឃ្លាតពីនាងអស់មួយជីវិតហាមានគ្រោះដល់ជីវិតអូយតើជាគ្រោះអ្វីទៅហើយត្រូវធ្វើយ៉ាងណាណែកូនមិញនេះណាយាយចាស់ច្រេះចាប់នោះបានបើហើបថាកូនឯងនឹងមានគ្រោះថ្នាក់ដល់ជីវិតអូតែប៉ុណ្្នឹងទេអូស្មានតែគាត់ប្រាប់ផ្លូវទៅជីកកំណប់អេមិនក៏និយាយផ្ដេសផ្ដាស់យ៉ាងមងើអញ្ចឹងណានេះអាយុជីវិតកូនឯងណាមិនខ្លាចងាប់ទេអីខ្លាចខ្ញុំចេះតែខ្លាចហើយតែឲ្យធ្វើម៉េចបើគេកំណត់មកថាមានគ្រោះអញ្ចឹងទៅហើយយើងទៅប្រកែកជាមួយព្រំលិខិតមិនបានម៉ាអើគាត់ទៅស្ដាយណាម្សិលមួយថ្ងៃនេះទេវតាឆ្នាំថ្មីចុះមកអត់បានសុំឲ្យកែតម្រូវព្រំលិខិតសោះស្ដាយមែនតើណាសុំតលុយម៉ាអើជឿខ្ញុំទៅកុំតខ្វល់ខ្វាយភ័យព្រួយអីច្រើនពេកថ្ងៃណាថ្ងៃហ្នឹងទៅកុំភ័យរួយធ្វើធម្មតាទៅអីកូននេះបងអើយមែនតើនេះមិនឲ្យភ័យយ៉ាងម៉េចរឿងជីវិតជារឿងសំខាន់ណាណាត្រូវតរតំណស្រ័យបើមិនជឿកុំប្រមាថបើស្អាតកុំប្រមើលហើយម៉ាអំងធ្វើម៉េចចុះស្រោចទឹកចូលរូប
អត់ជឿសោះម៉ងម៉ាក់កុំបខំខ្ញុំឲ្យសោះអាខាងចឹងចឹងម៉ាក់ត្រូវតែបខំអញ្ចឹងហើយព្រោះយាយចាស់នោះណាបានប្រាប់ពីវិធីសាស្ត្រដ៏ងាយងាយដើម្បីរំដោះគ្រោះនេះរួចហើយហើយម៉ាក់នឹងធ្វើវាឥឡូវនេះហ่ะធ្វើម៉េចធ្វើម៉េចឲ្យលុយគាត់មែនសែនក្បាលជូកឲ្យគាត់មែនឯងត្រូវតែយកប្រពន្ធឲ្យបានមុនខែ10ហាយកប្រពន្ធឯនេះម៉ាក់ចេះនិយាយលេងទៀតសុំទោសផងអត់យកឯងអត់ចង់បាននេះមិនចង់បានក៏ត្រូវតែយកដែរនេះគឺជាអាយុជីវិតរបស់ខ្លួនឯងណាដាច់ខាតម៉ាក់ត្រូវតែរំដោះគ្រោះនេះឲ្យបានកាន់តែឆាប់កាន់តែល្អឥឡូវបញ្ញាប់ទៅដោះខោអាវពាក់អាណាស្អាតជាងគេបំផុតទៅលឿនឡើងម៉ាក់ជូនទៅដងកូនគេឥឡូវនេះទៅទៅលឿនឡើងម៉ាក់អើយកុំមិននេះចាំផ្លែនអញ្ចឹងម៉ាក់ចាំផ្លែនរួយរាល់ហើយបើណេះឲ្យមិនស្អាតទៀតចប់ហ្មងស្លាប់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 អីនេះទៅតែដឹងកូនគេឬមួយក៏ទៅលេងលខោណាទៅដូចចេញឲ្យឆាប់ពាក់អាម៉ូតណាសុភាពសុភាពចាស់ទុំចាស់ទុំលឺអត់ស្លៀកពាក់ចាស់ទុំមានតែស្លៀកកណាត់សអីហ្នឹងហាហើយថៃបានស្លៀកពាក់កណាត់សហើយចុះចាស់ចាស់គាត់មានអីក្រៅពីគ្រប់កណាត់សហើយដេកក្នុងក្តារ4ជ្រុងមានអីទៀតណែកុំនិយាយរឿងអពមង្គលអញ្ចឹងមកអត់ចូលចិត្តទេទៅដូចចេញភ្លាមឲ្យឆាប់តក៏បានហួចហើយប៉ណ្ណេះបានអត់នេះស្អាតនៅដដែលហ្នឹងអាអញ្ចឹងកញ្ចឹងទៅកុំឲ្យខាតពេលតោះថៃតាក់ស៊ីទៅជិះទៅផ្ទះលោកយ៉ែងអឺហើយរួចចុះអ្នកទាំងអស់គ្នាហ្នឹងនាំគ្នាមកផ្ទះខ្ញុំមានការអីដែរនឹងតែមានការផ្សេងក្រៅពីសុំបាយសុំកោទៅបានហើយយីអាកូននេះឆ្លើយមែនតែនវៃមិនចូលចិត្តសោះក្មេងឆ្លើយអញ្ចឹងអញ្ចឹងអីចាស់ស្កើប្រងទៅហើយទៅប្រកាន់ក្មេងធ្វើអីអាក្មេងវាមិនសូវចេះគិតប្រមាណទេណែលាក់បាំងស្អីខ្ញុំមកនេះណាចង់ស្ដីទៅដឹងកូនអ្នកស្រីហ្នឹងឲ្យកូនប្រុសខ្ញុំនេះអូចង់មកទៅដឹងកូនខ្ញុំទេហ៎មានតែស្អីតែនិយាយត្រង់ទៅចោះចង់បានកូនខ្ញុំជាប្រពន្ធហ្នឹងអាអូនឯងចេះរកស៊ីស្អីខ្លះហើយមានទ្រព្យប្រមាណនៅក្នុងដៃនេះបាទនិយាយមិនអួតទេខ្ញុំនេះណាមានទូធានៅក្នុងភ្នំពេញយើងហ្នឹងផ្ទះខ្ញុំមានគ្រប់កន្លែងទាំងអស់អូយកូនអ្នកមានសល់ផ្ទះច្រើនដល់ម្លឹងយកចុះយកចុះមិនបាច់សួរនាំស្អីទៀតទេយកចុះណាបាទខ្ញុំដើរជួលផ្ទះគេនៅចុងខែតនេះគេដេញចេញរើគ្រប់កន្លែងអស់ហើយដោយសារតែអត់លុយបង់ឲ្យគេបើបានកូនមិញឯងមកនៅជាមួយជួយបង់ថ្លៃផ្ទះផងនេះងប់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 ស្អីគេហានៅផ្ទះជួលគេចង់នាំកូនខ្ញុំទៅនៅជាមួយណែអារឿងម្ចាស់ផ្ទះដេញក្បាលចេញនឹងណាកូនខ្ញុំវាមានបទពិសោធន៍ច្រើនដងមកហើយមិនចង់មានម្ដងទៀតទេវើយចេញឲ្យឆាប់ទៅពួកជួលផ្ទះគេនៅចេញអូអ្នកចង់មកស្ដីតឹងកូនខ្ញុំមែនទេអញ្ចឹងកូនអ្នកមានកម្រិតវប្បធម៌អីខ្លះដែរបាទមិញបើរឿងរៀនសូត្រវិញសាលាណាក៏ខ្ញុំធ្លាប់ចូលដែរទាំងសាលាថោកទាំងសាលាថ្លៃធ្លាប់ចូលទៅទាំងអស់នឹងគ្រប់ទឹកទីកន្លែងទាំងអស់អូគួរឲ្យស្រឡាញ់ណាស់ខ្ញុំចង់បានកូនប្រសាណាដែលរៀនសូត្របានខ្ពង់ខ្ពស់អញ្ចឹងបាទសាលាណាក៏គេដេញដែរចូលគ្រប់សាលាអស់ហើយរៀនយូរបំផុត3ថ្ងៃគេដេញចេញគ្មានសំណោះឡើយគ្រប់សាលាទាំងអស់គ្មានសំណោះខ្ញុំបន្តិចងាប់ហើយក្មេងពីលសោះខ្ញុំមិនឲ្យកូនខ្ញុំទេចេញទៅចេញទាំងម៉ែទាំងកូនភ្លាមទៅម៉ែអើយប៉ុណ្ណឹងបានហើយអីមើលទៅដូចជាគ្មានគូប្រេងខ្ញុំមួយសោះហោតាំងពីចុងភូមិដល់ដើមភូមិឯងគេដេញចេញរហូតហ្នឹងមិនពឹងអីគេឥឡូវនេះដូចអត់អីមិនពឹងឯនេះអើមកពីកូនឯងហ្នឹងមាត់អត់គម្របយើងមិនត្រូវនិយាយការប៉ិតពេកទេពេលទៅស្ដីតឹងកូនគេនោះត្រូវនិយាយអួតខ្លួនបន្តិចដើម្បីឲ្យគេស្ដាប់មកថាយើងវាសបើមតែពេលបានរៀបការហើយចាំទម្លាយការប៉ិតថាម៉ែកូនយើងហ្នឹងអន់ចរិតយ៉ាងណានេះយីយ៉ាប់មែនមិនដឹងអីសោះអឺអញ្ចឹងការម៉ាក់យកប៉ាអញ្ចឹងដែរមែនតលតកាឲ្យមិនដឹងចរិតប៉ិតមែនម៉ាក់និងប៉ាមានយាតអន់ដូចគ្នាឆ្នាំណាក្របហ្នឹងតែកូនឯងណាឆ្នាំដីត្រូវតែក្របពីងណាក្របខុសទំហំអញ្ចឹងក្របមិនចិត្តទៅម៉ាក់ឥឡូវមិនបាច់និយាយច្រើននាំតែខាតពេលអត់ប្រយោជន៍ទេតោះម៉ាក់នាំទៅជួបគ្រូស្នែដាក់ស្នែឲ្យឃើញភ្លាមនឹងចង់បានកូនឯងភ្លាមតែហ្មងកលេចអញ្ញឹមហ្មងទៅអូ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 អ
ឲ្យចុះកូនចាប់កូនព្រៀបមករកអញមានការស្អីទៅហ៎មិនមែនកូនចាប់កូនព្រៀបទេកូនមនុស្សធ្វើដល់គ្រូស្នែមើលមិនដឹងតែភ្លឺមែនតែនហ្មងនេះភ្លឺណាស់អើកូនមនុស្សមកអញមានការអីអាកូនមនុស្សហ៎ណែលោកគ្រូហើយខ្ញុំចង់ឲ្យលោកគ្រូហ្នឹងដាក់ស្នែកូនខ្ញុំឲ្យអ្នកណាមើលមកក៏ចង់បានស្រឡាញ់ស្នែស្និទ្ធគៀកកិតចិត្តកាយគ្រប់គ្រប់គ្នាណាលោកគ្រូអើអាគៀកកិតចិត្តកាយហ្នឹងបើមិនកូវីដក៏របេងដែរឯងចង់ងាប់ឆាប់អីឬក៏យ៉ាងម៉េចហ្នឹងហាមិនមែនចង់ឲ្យគេចម្លងជំងឺអីទេអាហ្នឹងពាក្យគេនិយាយជាប់គ្នាអញ្ចឹងដូចជាបលាយប្លុកបលាយពីស្រុកប្លុកពីស្រែរុករៀនរៀនក្បែរក្លុករុកក្បែរកលៀនអីអញ្ចឹងណាយល់ទេអើហើយចុះគៀកកិតគៀកកិតមកវាពាក្យថាគៀកក្បែររោមក្លឹកកិតក្បែររោមក្លៀងមែនទេគៀកកិតហ្នឹងកិតក្បែររុនក្តីអូគៀកស្អីអញ្ចឹងអូលោកគ្រូយ៉ាងម៉េចហ្នឹងលោកគ្រូលោកគ្រូមិនហ្នឹងអាកាត់កាត់ដៀកគៀកអីអីយ៉ាអូអីអូយឈឺពោះអីអើយសាំមែនយើងត្រូវកាឡាបានគ្រូសូនមន្តអាគមឲ្យមានស្នាយក្នុងខ្លួនហើយកូនឯងទៅនិយាយលបលបឲ្យគាត់សាច់កៀងរហូតដល់ងាប់សំនាងហើយមានឆ្កែនៅម្ដុំនឹងនេះបោះសពគាត់ឲ្យឆ្កែស៊ីអស់បើគ្មានទេនោះយើងនឹងជាប់ទោសពីបទឃាតកម្មដោយអចេតនាមិនខានទេហេសយ៉ាប់មែនត្មងហីគ្រូនេះអូភ្លេចប្រាប់ម៉ាក់ទៅនឹងល្អមានលោកអាយដាមណានោះគាត់ចង់ចាំញុំអាមើគាត់ចង់ចាំមែនអីអឺអាយដាមណាចង់ចាំកូនឯងហ៎ណកឃើញទេសំនាងវាពិតជាមើមិនឃើញមែនមិនទាន់ទាំងបានដាក់ស្នាយផងគ្រាន់តែចូលផ្ទះលោកគ្រូស្នាយអាចចំហាយពីផ្សែងធូបនឹងវាជះមករូបកាយកូនឯងអាយដាមចង់ចាំកូនអើយហើយគេមកទទួលថ្ងៃណាដែរកូនបើកូនមាសកូនពេជ្ររបស់នេះម៉ែអើយឡានធុងនឹងគេធៀមរួចហើយនៅឡាយតែចង្វាក់ឲ្យអត់ទាន់ផ្សាររួចគេចង់ចាំញុំដាក់ធុងក្នុងសួនសត្វគាត់ចង់បកាត់ពូជជាមួយបាក់សេណាកុំឲ្យផុតពូជតន់ហ្នឹងណាស្អីគេចាំដាក់ត្រង់ហ្នឹងទេដាច់ខាតម៉ាក់មិនព្រមទេម៉ាក់អាណិតសត្វណាកូនតោះឥឡូវយើងទៅរកបាយស៊ីអីបាយអីបើអស់អង្គទៀតហើយហ្នឹងអង្គអស់ជាង3ខែនឹងការណាម៉ាក់ភ្នាក់លឹកទៅដល់លួចអង្គគេមកស៊ីទៀតទេតាំងពីគេតន់ម្ដងដេញវាយប្រអោភូមិមកធ្វើឯងកែខ្លួនអីណាណៃយូធ្វើត្រឹមត្រូវសបើមកឥឡូវអាបាញ់និយាយពីអារឿងដើរបោកយកបាយគេហ្នឹងវាដូចជាអស់ស្នៀតហើយយើងគួរតែរកវិធីសាស្ត្រដើរបោកគេយកអង្គស៊ីវិញអីអូខ្ញុំទៅតែឃើញគេបတ်ប្រកាសសាលាបរិញ្ញាបត្របោកប្រាស់មួយកន្លែងចោះឈ្មោះចិត្តឈប់ទទួលសោះហើយនេះយើងគួរតែទៅរៀនឲ្យបានគ្រប់គ្រាន់តាន់ពេលវេលាឯម៉ាក់គេទទួលសោះបានច្រើនណាស់ណាសាលាហ្នឹងល្បីហ្មងអើអញ្ចឹងបញ្ញាប់ទៅចោះឈ្មោះរៀនត្មងទៅរៀនទាំងពីរនាក់ណាកូនទៅត្មងហ្នឹងតោះអូខេអត់អូខេអញ្ចឹងថ្ងៃសុក្រអាទិត្យក្រោយជួបគ្នានៅសាលាបោកព្រះជាមួយកូនលីម៉ាក់លាន់អើហើយចុះកូនឯងថាមានសាលាបរិញ្ញាបត្របោកនៅណាម៉ាក់ដូចជាចាប់អារម្មណ៍ដល់ហើយនេះព្រោះថាចំណេះចំណាញបោកប្រាស់របស់គេនឹងម៉ាក់រាល់ថ្ងៃនេះដូចជាមានដងដែរតែដូចជាសាប់រលាបលែងមានអនុភាពទៀតហើយម៉ាក់កំតន់ស្លន់ស្លោសាលាបោកគេណាចាប់ផ្ដើមទទួលសិស្សថ្មីថ្មីចូលរៀនហើយយើងធៀមតែខួរក្បាលចូលរៀនចាប់យកចំណេះដឹងដើម្បីដើរបោកគេក្នុងជីវភាពប្រចាំថ្ងៃយ៉ាងសុបាយដៃទៅកុំខ្វល់ហើយមានដឹងតម្លៃអត់ឥឡូវកំពុងអត់ដុនដាផងនេះតម្លៃមួយវគ្គសិក្សា3000ដុល្លារក្នុងម្នាក់តែយើងទៅពីអ្នកអញ្ចឹងគេយកតែ5000ទេតែយើងទៅលេងល្បិចដាក់វិញកំភៃម៉ាក់កំភៃឲ្យសោះហ្នឹងអីកំភៃយ៉ាងម៉េច5000ដុល្លារណាម៉ាក់មានតែ2000ដុល្លារហ្នឹងពាក់លុយគេសិនទៅហើយពេលរៀនចប់យើងរត់ចោលសាលាកំបងប្រាក់ហើយយើងប្រាប់ទៅសាលាវិញថាយើងរៀនចប់ចេះបោកហើយឥឡូវបោកទាំងលុយបងសិក្សាហ្នឹងទៀតហ៎អើណែតែធ្វើអញ្ចឹងតិចគេប្តឹងតើកូនម៉ាក់មិនចង់ជាប់គុកម្ដងទៀតទេណាគេប្តឹងអីសាលាហ្នឹងបើកលួចលាក់គ្មានអាជ្ញាប័ណ្ណទេគ្មានសិទ្ធិប្តឹងយើងបានទេម៉ាក់តោះកុំនិយាយច្រើនតិចចោះឈ្មោះអត់តាន់គេហ្នឹងគេ
ចុះអស់ហើយទៅលឿនឡើងមកទៅលឿនឡើងលឿនឡើងអើហៅតាក់ស៊ីមកតែពេលចិត្តដល់ចាំឲ្យតាក់ស៊ីឈប់ហើយយើងរត់ចុះឲ្យលឿនឬអត់កុំឲ្យខាតថ្លៃតាក់ស៊ីចំណេញមកកម្រិតទៀតឃើញហេអីឆ្លាតមែនតែនម៉ាក់មិនតំបានចូលរៀនផងតែឃើញបោកគេបាន 2-3 ចំណុចទៅហើយតំមបានចូលរៀនទៀតមិនដឹងចេះកោបកដោងយ៉ាងណាទេនេះសង្ឃឹមលើម៉ាក់ហើយនេះអញ្ចឹងតោះតោះប្រញាប់ទៅរៀនហីកំពុងឃ្លានបោកគេផងតានាងអើយមកពីស្រុកណាទាំងពីអាថ្មៃមានកាវៃឬមកជួញដោយក៏ក្របីឬមានកិច្ចអ្វីហើយសូមវាចាអរអ្នកគ្រូអើយខ្ញុំនិងឈ្មោះលីពួកខ្ញុំទាំងពីអើយមកសិក្សាខ្ញុំចង់រៀនបោកដូចក្តីប្រាថ្នាឯយាយនិងណាគឺម៉ែខ្ញុំកូនសឹងកូនមករៀនរើអ្វីចំណែកអ៊ំស្រីស្រងមៀងមុំនាងគ្រូតទួលបង្រៀនធ្វើធំសម្បត្តិស្ដុកស្ដំច្រើនហូហៀអើយមិនដឹងជាច្រៀងចម្រៀងយីកេស្អីទេកាត់កាប់ទៅលោកអើយខ្ញុំទៅបន្ទប់ទឹកផ្លែនម៉ាក់និយាយគ្នាលេងជាមួយអ្នកគ្រូសិននៅតែខ្ញុំនៅកុំខំគ្នាសោះម៉ាក់កុំខំគ្នាណែជំរាបសួរអ្នកគ្រូអ្នកគ្រូជាម្ចាស់សាលាភូមិគ្រឹះរាជនីនេះមែនទេឬមួយក៏ជាបុគ្គលិកខ្ញុំក៏ជារីរងទេចាគឺខ្ញុំនេះហើយជាអ្នកគ្រូបរិញ្ញាបត្រតាមយុទ្ធសាស្ត្រថ្មីក្នុងវិបត្តិឲ្យមិនបានសួរអញ្ចឹងចាសួរនឹងព្រោះខ្ញុំវាមិនសូវត្រូវធៀបជាមួយពពួកខ្ញុំក៏ជាក្រក្រធនថោករីរងទេព្រោះខ្ញុំនឹងវាក្រស្រាប់វាមិនត្រូវធៀបសោះឡើយណៃអាឥឡូវក្រមែនតែបន្តិចទៀតឡើងក្រហើយដូចខ្ញុំអញ្ចឹងគ្មានធ្វើស្អីទេក្រៅពី live វីដេអូបោកគេបោកឯងមួយថ្ងៃមួយថ្ងៃនឹងចំណូលរាប់ម៉ឺនដុល្លារចាចាខ្ញុំចាប់អារម្មណ៍ដល់ហើយនេះគឺថាបើខ្ញុំរៀនចេះជំនាញខាងបោកនេះទៅណាខ្ញុំនឹងបោកឲ្យបានលុយច្រើនជាងអ្នកគ្រូឯងទៀតហ៎អញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាជាមាសប្រាក់យូរនោះសូមអញ្ជើញស្ដាប់លក្ខខណ្ឌដើម្បីចុះឈ្មោះចូលរៀនណាទី1រៀនម៉ោង7យប់ហាមយឺតហាមលឿនពេកព្រោះដល់ម៉ោងទៅសាលាបើកទ្វារទី2រៀនត្រូវតែជាមនុស្សសัตว์ណាដែលបន្លំខ្លួនចូលមកឲ្យមករៀននោះណាបើចាប់បាននឹងផ្ញើទៅកំពង់ឆ្នាំងខាងនេះស្អីអ្នកកំពង់ឆ្នាំងហ្នឹងអត់អីស៊ីណាឲ្យបានត្រូវដល់ថ្នាក់ផ្ញើអីគេស៊ីនោះអើយល្ងងណាយីប៉ិនេះគេចង់មានន័យថាវាយចូលឆ្នាំងស៊ីងាប់ពាក្យគេនិយាយអញ្ចឹងយូរឆ្នាំហើយនៅកាត់មិនយល់កាត់មិនដាច់ទៀតអើឲ្យសាលានេះណាគឺថាណែដបងឡើយយើងកំណត់យកសិស្សតែ50នាក់ទេតែអ្នកមកចោះឈ្មោះនឹងវាច្រើនលើសលប់ពេកយើងក៏ព្រមទទួលតាមសំណើកំណត់យក 1,000 អ្នកវិញហើយបាញ់ចាយជា 27 វេនក្នុងមួយថ្ងៃឥឡូវគេកំពុងរៀននៅខាងណោបាញ់និយាយពីការឈរជើងរបស់សាលាវិញណា5ឆ្នាំហើយហើយសិស្សរាប់ពាន់អ្នកដែលបានមករៀនកន្លងមកណាមិនដែលមានសិស្សណាម្នាក់ប្រាជ័យជាប់គុកម្នាក់ទេចាហើយលក្ខខណ្ឌចុងក្រោយនោះគឺថាលោកស្រីនិងកូនត្រូវតែបង់លុយឥឡូវនេះតែម្ដងណាសម្រាប់មកវគ្គសិក្សាអូសាលានេះពិតជារៀបចំលក្ខខណ្ឌបានច្បាស់ល្អសមជាស្តង់ដារសាលាបោកមែនតើនេះគួរចង់រៀនណាចាមិញបានស្ដាប់លឺលក្ខខណ្ឌចុងក្រោយហើយនៅលឺហើយតែណែខ្ញុំសុំជពាក់សិនរៀននឹងចាំពាក់កដាលចាំខ្ញុំដើរបោកគេបានចាំខ្ញុំយកលុយឲ្យមិនបានទេយាយមនុស្សចង់រៀនច្រើនណាស់បើមិនបងឥឡូវទេណាខ្ញុំមិនទទួលនិយាយចំគឺមិនត្រដោយសារតែខ្ញុំជាប់លុយមកតែ 2,000 ដុល្លារអញ្ចឹងសុំជពាក់ 3,000 សិនស្អែកខ្ញុំនឹងយកលុយមកសងណាអ្នកគ្រូតែតែអញ្ចឹងក៏អញ្ចឹងទៅចុះអាណិតអញ្ចឹងបងលុយហើយល្ងាចកំភ្លេចមកចូលរៀនផងណាគឺរៀននៅទីនេះផ្ទាល់តែម្ដងចាពេលនេះអស់ការហើយសូមអញ្ជើញទៅវិញចុះតែចុះណាមិនបានជូនតាណាទេយាយ
ម៉េចហើយម៉ាក់អ្នកគ្រូគាត់ថារៀនម៉ោងណាដែរគាត់ឲ្យម៉ាក់នឹងមករៀនម៉ោង7យប់នេះចូលរៀនថ្ងៃដំបូងហើយម៉ាក់ដូចជារំភើបចង់ចូលរៀនដល់ហើយចាំមើលតរៀនបានមួយថ្ងៃក៏ដោយម៉ាក់នឹងយកចំណេះនេះណាតែអនុវត្តនៅផ្សារភ្លាមភ្លាមតែម្ដងដើរបោកយកអង្គយកសៀងគេស៊ីនោះអីឆ្ងាញ់មាត់ហើយបាទខ្ញុំជឿជាក់ថាម៉ាក់នឹងអាចធ្វើបានម៉ោង7ណែយីមិនកងឹតអញ្ចឹងវ៉ៃក្រែងអ្នកគ្រូនោះអួតថាសិស្សច្រើនណាស់ហើយបាត់ទៅណាអស់ហើយស្ងាត់ឈឹងគួយចាំបន្តិចសិនណាម៉ាក់ខ្ញុំឆែកអរភេកគាត់ក៏អត់ឃើញដែរនេះតែកុំតន់អស់សង្ឃឹមអីយើងកុំធ្វើសប្បាយបានអ្នកណាដើរកាត់មួយសោះអីអូនោះមានមនុស្សតាម៉ាក់ទៅសួរសិនណែមីនាងអើយនាងជាបុគ្គលិកអ្នកគ្រូរចនីមេបរិញ្ញាបត្រនឹងមែនទេណានាងមកឆោនៅនឹងមែនអត់អត់ទេមិញឯងចង់និយាយពីអីហ្នឹងមិនយល់ទេចាអ្នកគ្រូរចនីម្ចាស់សាលានេះណានាងខ្ញុំបានចោះឈ្មោះរួចហើយគាត់បញ្ជាក់ច្បាស់ហើយថាមកបរៀននៅសាលានេះណាឲ្យខ្ញុំមករៀននៅហ្នឹងស្អីរៀនអីទីនេះគឺជាអតីតមន្ទីរពេទ្យចាស់គេបោះបង់ចោលតាមីងមីងទៅជឿគ្រូបោកណាហ្នឹងអាអញ្ចឹងនេះមិនមែនកន្លែងរៀនបោកទេហើយចាញ់បោកយីពេទ្យហ្នឹងមែនជឿចិត្តណាស់ហើយអូយក្តៅណាស់មិញឯងចាញ់បោកគេហើយបើទៅតែចាញ់បោកថ្មីថ្មីអញ្ចឹងណាប្រញាប់ទៅប្តឹងប៉ូលីសភ្លាមទៅនៅតាន់ណាខ្ញុំវាគ្មានស្អីជីទៅប្តឹងទៀតហ្នឹងណានាងអើយអញ្ចឹងយកទូរស័ព្ទមកខ្ញុំហៅកង់3ឥណ្ឌាឲ្យនេះយកទៅនេះទេឲ្យបន្តិចចាចាំបន្តិចណាទីនេះអត់មានសេវាសោះវៃមិញចាំត្រង់ហ្នឹងឯងណាខ្ញុំដើរទៅកន្លែងមានសេវាបន្តិចសិនកុំទៅណាណាចាំខ្ញុំហ្នឹងឯងមិនដែរម៉ាក់ត្មែជីកកឯងអស់ទាំងលុយបងឲ្យគ្រូបោកអស់ទាំងទូសັບមួយគ្រឿងសណាងឯនេះមិនអស់ទាំងជីវិតទៀតនោះអើយធុញណាអើយកុំនិយាយច្រើនពេកថ្លង់ណាហ៎ឲ្យតែយើងនៅមានតហើមមានន័យថាយើងមិនតន់ងាប់ទេមានន័យខ្លាំងណាស់ម៉ាក់អើយតែបើស្ដាប់ហើយកុំឲ្យគិតឲ្យសោះអើកុំតែគិតវែងគេថាអ្នកជោគជ័យណាមិនសូវគិតច្រើនទេមិនក៏ដឹងអ្នកជោគជ័យគេគិតអីនោះព្រោះម៉ាក់ដូចជាមិនដែរបានជោគជ័យអីមួយប្រហែលនឹងក្នុងឆាកជីវិតនេះដូចម៉ាក់ថាអញ្ចឹងតើនៅមានតហើមគឺមានន័យថាមិនតន់ស្លាប់ទេស្អែកចេះខ្ញុំចង់ទៅលេងលោកជ័យម្ដងទៀតព្រោះឃើញតូបគាត់មានកមានមីកំប៉ុងខ្លះដែរម៉ាក់មិនដែរកុំអីកុំអីនិយាយគាត់លែងទុកចិត្តយើងដូចមុនហើយកូនបើចង់ទៅបោកណាបោកអ្នកផ្សេងវិញអញ្ចឹងធ្វើម៉េចទៅមានឆាប់ព្រឺតែបងម៉ាក់ដឹងវិធីសាស្ត្រមានស្រាប់នោះមិនមែនគ្រាន់តាំងពីកើតមកអញ្ចឹងទេម៉ាក់នឹកឃើញហើយម៉ាក់ឃើញកូនឯងនឹងច្រៀងជាមួយអ្នកគ្រូបោកនោះដូចតំណងដែរម៉ាក់គិតចង់នាំកូនឯងទៅប្រឡងចម្រៀងណាកូនហាមែនអីម៉ាក់បើបានល្បីក៏ហួសស្រួលដែរព្រោះសម័យនេះភ្លាវភ្លាវអញ្ចឹងឆាប់ល្បីចុះម៉ាក់មានដឹងគេប្រឡងថ្ងៃណាដែរម៉ាក់ថ្ងៃសុក្រសប្តាហ៍ក្រោយនឹងបើកប្រឡងឲ្យកូនអញ្ចឹងត្រៀមដោះខាត់រុះរើកំពង់កឲ្យហើយទៅថ្ងៃសុក្រអាទិត្យក្រោយម៉ែអើយជឿតែកូនទៅកូនត្រូវឲ្យម៉ែមានប្តីហើយម៉ែអើយគឺតែកូនទៅកូនត្រូវឲ្យម៉ែមានប្តីហើយសំតុងផងណាកូនអើយម៉ែមិនតន់ចង់បានប្តីឡើយម៉ែកាន់តែចាស់ហើយម៉ែអើយនៅព្រៅដល់ណាម៉ែចិត្តប្រឡងចូលវត្តហើយកូនហើយឲ្យម៉ែទៅបួសសិនណាម៉ែចិត្តត្រៀមខ្លួនចូលវត្តហើយកូនហើយឲ្យម៉ែទៅបួសសិនណា
ការហើយទៅបួសក៏បានដែរមិនព្រមទេមិនព្រមទេយកចិត្តកូនផងម៉ែប្តីម៉ែតកែត្បូងណានឹងទេថាកែនៅបបៃលិនគេប៉ិនហោស៊ីណែមានណាស់នឹងទេថាកែនៅបបៃលិនគេប៉ិនរកស៊ីណែមានណាស់ម៉ែអើយកុំគិតប្តេងប្រដាំងអីដឹងទេម៉ែកាន់តែចាស់កូនគិតដល់ម៉ែណាំងខ្លាចម៉ែចាស់ទៅនៅទៅខ្រោះកូនអើយកុំខ្ពងហួងពេកកុំចង់ពេកតបផ្នែកឲ្យអ្នកផងកូនអើយកុំខ្ពងហួងពេកកុំចង់ពេកតបផ្នែកឲ្យអ្នកផងប្តីម៉ែមានហើយកុំទៀងតងប្រយ័ត្នរឿងរ៉ាវនោមតែសៅមកទុកឲ្យម៉ែប្រឡងចូលមកនៅវត្តល្អជាងយេតែប៉ុណ្ណេះអាចទៅប្រឡងបានទេណាម៉ាក់ណោម៉ាក់កុំភ្លេចធ្វើហ្វេនខ្ញុំផងពេលខ្ញុំទៅប្រឡងហេហ្វេនស្អីម៉ាក់ទៅប្រឡងតាហាហើយម៉ាក់ផងប្រឡងទៅអីទៀតចំណាស់នេះទៅហើយប្រឡងស្មូតឬក៏ប្រឡងទេសនានេះណែប្រឡងចម្រៀងហ្នឹងហើយវាមិនសំខាន់រឿងអាយុទេសំខាន់រឿងសំឡេងអញ្ចឹងក៏អញ្ចឹងហឺញ៉ាំម៉ាស់មុខនេះលោកអើយមានម៉ែម្នាក់មិនច្រឡំគេសោះអាមិនច្រឡំហ្នឹងហើយស្រួលរមមិនងាយបាត់តោះឥឡូវកុំនិយាយច្រើនគេថាពេលវេលាជាពេលវេលាតោះជីតាក់ស៊ីទៅប្រឡងឥឡូវនេះហ៎អូជំរាបសួរអ៊ំស្រីអ៊ំអញ្ជើញមកលើកទឹកចិត្តកូនឬមួយក៏ចៅអត់ទេខ្ញុំមកប្រឡងខ្លួនឯងអ៊ំចំណាស់នេះទៅហើយប្រឡងរកអីទៀតអ៊ំចាស់ហើយមិនទៅបួសទេនៅស្ទាវដល់អង្កាំងវីសក់ឲ្យស្កើប្រងហីហ្នឹងអូប្រឡងចម្រៀងហ្នឹងគេប្រឡងតាមសក់មែនឃើញអ្នកចម្រៀងខ្លះសក់7000ឲ្យតែគេច្រៀងចេញហើយនាងមកទៅស្អីខ្ញុំហ៎ចាបើបដៅមិនស្ដាប់យ៉ាងនេះទៅហើយនោះអញ្ជើញចូលទៅឡើងឆាកច្រៀងទៅចាចាជម្រាបសួរទូរទស្សនិកជនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តណាស់នាងខ្ញុំសូមជម្រាបលាហើយស្អីគេមិនទាន់ច្រៀងមួយម៉ាត់ផងលាតាណាហាយាយអើយយាយតាណាអញ្ចឹងខ្ញុំសូមច្រៀងតែដោយសារតអ្នកភ្លេងនៅនេះអន់អន់លេងមិនចូលនឹងសំឡេងខ្ញុំដូច្នេះខ្ញុំសូមច្រៀងកោបអូច្រៀងភ្លាមទៅប្រញាប់នឹងធ្លាក់អីស្ដាយភៀបក្រមុំទុំមុនស្រគៀលនំធំជាងនៀលឈប់ឈប់ឈប់សូមឈប់សូមស្អីស្ដាយភៀបក្រមុំស្អីអាយុប្រមាណនេះថ្មីនេះចាអាយុក្នុងសិល្បៈហ្នឹង7ដបតែអាយុពិតហ្នឹង41អាយុ41ឆ្នាំឯនៅស្ដាយភាពកមុំស្អីទៀតច្រៀងចេះទៅស្ដាយភាពកញ្ចាំងទុំមុនជូរីដូទៅមនុស្សចាស់មិនឈ្នះកូនក្មេងក្មេងពូកែដឺតតាំងអាយុមិនខុសគ្នាខ្លាំងបងតុកអូនជាកូនក្មេងងាប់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 មិនរស់ទេងាប់ឯងស្អីក្បាលកញ្ចាក់ស្កើប្រងឯនៅកូនក្មេងស្អីទៀតអើយដូបាត់ទៅយាយអើយដូឆ្នាំអូន15 1សុំស្រឡាញ់សុំស្រឡាញ់ឆ្នាំអូន15 1គ្មានព្រួយឡើយណាស្អីឆ្នាំអូន16ស្អីឆ្នាំយាយ41បានសំអើយដូបាត់ភ្លាមទៅយាយចាជាលើកចុងក្រោយនេះខ្ញុំសូមជូនពរឲ្យខ្លួនឯងនឹងជាប់ជាស្ថាពរហើយសូមជូនពរឲ្យបេក្ខជនដតីទៀតនឹងបានធ្លាក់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 8ដល់10ជាន់ទៅចុះអើហ្នឹងហើយឥឡូវប្រកាសលទ្ធផលចុះណែយីប៉ែឯងបានជាប់ហើយតែអ៊ីចឹងជាជាប់ប្រមាណឆ្នាំទេគឺជាប់អត់យកទេអើយសាំណាស់ច្រៀងប្រុសប៉ុណ្ណឹងដែរអស់លោកអត់ចេះស្ដាប់ទេអីថោកទៀតម៉េចឯងមកបានកោបានកំប៉ុងអីទៅប្រឡងស្អីគេអូមកទៅប្រឡងគេគ្រប់ត្រច្រើនណាស់កូនអើយតែគណៈកម្មការគេមិនឲ្យមកជាប់ទេព្រោះខ្លាចអ្នកគ្រប់ត្រនឹងរត់មកគ្រប់ត្រមកច្រើនពេកវាអាចបង្កឲ្យមានហេតុការណ៍មិនល្អកើតឡើងណាមួយណាកូនអូអញ្ចឹងហ៎ជឿជាក់ហ៎ម៉ាក់ច្រឡំហិតៗបានកូនឯងអត់ទៅជួយគ្រប់ត្រម៉ាក់
ខ្ជិលទៅហាខ្លាញ់ម៉ាក់ចង់ធ្វើខ្លួនជាស្រីកំមុំអីអះឥឡូវកុំនិយាយច្រើនតោះថ្ងៃសុខអាទិត្យក្រោយម៉ាក់នាំតលេងឆ្នេរខ្សាច់ហាខ្លាញ់ឆ្នេរខ្សាច់ស្អីគេទៀតអត់លុយមហៀលផងមានលុយណាដែរលេងឆ្នេរខ្សាច់ហោជាមួយម៉ាក់តាហើយអារឿងអត់លុយវាជាអាជីពតាហើយសំខាន់ភាពឆ្លាតវៃតាទៅដល់ឆ្នេរណាចុកពីឡានវឹងទៅកុំឲ្យគេទាលុយតន់ទៅទៅឃើញហើយថាវាយ៉ាងម៉េចខ្លះនោះម៉េចហើយថានាំខ្ញុំទៅលេងឆ្នេរខ្សាច់ហ៎តិចថាលេបពាកស្ដីវិញណាចាំមើលបកកមកអីអាទៅទៅគឺទៅហើយតោះទៅតំងទៅអញ្ចឹងហើបានទិញសំបុត្រឡានក្រុងហើយនៅចោះជាមួយម៉ាក់ចាំបាច់អស់ថ្លៃធ្វើតាស្អីដូចមុនមុនអញ្ចឹងទៅដល់គោលដៅហ្នឹងបោលចុះប្រុចទៅអើយខ្លាចតែគេដេញវាយនេះតែទុកចិត្តលើម៉ាក់ម្ដងទៀតទៅចោះមើអើយតកងឡានអើយសុំឈប់ចិត្តស្រែនោះបន្តិចខ្ញុំចុះបាត់ជើងមិនដឹងជាស្អីទេអ៊ំអ៊ំតឯងម្នាក់ណារំខានគេម្ល៉ានអញ្ចឹងមែនធុញដល់ហើយតែបើខ្ញុំចង់បាត់ជើងចិត្តលិចទៅហើយមិនឲ្យឈប់សិនទេអីក្មួយអ៊ំឯងមិនចេះក្រែងចិត្តគេទេហីបើដឹងខ្លួនឯងជ្រៃជ្រោចអញ្ចឹងមិននោមពីផ្ទះឲ្យអស់សិនទៅណែចាចាឯងក្មេងទេគួរចេះគោរពចាស់ទុំខ្លះផងគេម្ល៉ានគេមិនថាអីមួយម៉ាត់ផងចុះចាឯងហ្នឹងក៏ចង្អេងចង្អាងខុសគេម៉េចចាមកពីខ្ញុំណាមិនចូលចិត្តមនុស្សអាងខ្លួនឯងចាស់រំខានគេរបៀបនេះមនុស្សម្ល៉ាននេះគេធុញដូចតែគ្នាហ្នឹងគ្រាន់តែគេមិនហ៊ានមាត់សុទ្ធតែពួកកំសាកមិនហ៊ាននិយាយអ្វីចេញពីក្នុងចិត្តតែមែនទេថាទៅពិបាកប្រកាន់ដែរអ៊ំហ្នឹងព្រោះសាច់ឈាមគាត់ហ្នឹងតបងើពីស្រែបានជាមិនសូវចោះចូលសង្គមនឹងគេហ្នឹងណាតែបើតាមខ្ញុំមើលឃើញជាក់ស្ដែងណាចាឯងទេដែលជាមនុស្សមិនចោះសង្គមនោះតតឹងងាងខុសគេគ្មានភាពអៀនខ្មាស់ដោយកដាស់ត្រូវភ្លើងណែនាងក្មេងទេកុំចាប់បដៅខ្ញុំឃើញចាឯងអត់សូវមានមារយាទក៏ចេះតែជួយបដៅខ្លះទៅយកតបនទេត្រឹមស្ដីណាស់តើជូនពរឆាប់ប្រកាន់ព្រះនិព្វានម៉ាក់កុំទៅឆ្លួរជាមួយពួកអកកណាតអស់ហ្នឹងទឹកមាត់ធៀមស៊ីគ្រឿងសមុទ្រថ្លៃថ្លៃតាមឆ្នេរខ្សាច់វិញទៅអះអូយវ៉ៃដូចជាចង់ឈឺនោមដល់ហើយវ៉ៃអាយយអាតម្រងនោមចង្រៃនេះឲ្យទៅជីះឡានដឹងទៅចង់ស៊ុយត្មងឯងណែតកងឡានអើយពូតកងណែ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 ចាយកុំថាឲ្យតកងឡានឈប់ហើយចាឯងចោះនោមឲ្យសោះណាកន្លះម៉ោងនេះណាចាឯងអ្នកនិយាយច្បាស់ណាថាមនុស្សដែលចេះត្រៀមខ្លួនគឺជាមនុស្សដែលនោមឲ្យអស់ពីផ្ទះមុននឹងឡើងឡានឥឡូវប្រុងម៉េចហៅទៅអីមានយ៉ាងម៉េចហៅតកងឡានលេងហ្នឹងណាម៉េចភ័យអីភ័យខ្លាចតើតាមមិនតន់ជន់កាយមិនជាប់អីនៅឲ្យតែស្ងៀមទៅកុំសូវចាញ់ខ្ញុំពេកអឺស្អីចឹងវ៉ៃអឺអឺបាត់យំណាកូនកុំយំកូនឆ្លាក់អូយមិនដឹងជាស្អីតែថ្លង់នោះថ្លង់រកតែសម្រាប់បន្តិចមិនបានមិនដឹងខ្លួនឯងមានកូនងាយអញ្ចឹងហើយមិនខំជិះឡានក្រុងរួមគេធ្វើស្អីចុះចាឯងមិនដឹងថាឡានជិះរួមគេមិនចុះអញ្ចឹងហើយមិនជិះឡានខ្លួនឯងផ្ដាច់មុខទៅអីហើយពាក់ព័ន្ធអីនឹងនាងបានជាលោកមាត់សបើម៉េចហ៎ខ្ញុំវាទៅផ្នែកទៅត្រជាតាំងចិត្តចំពោះមនុស្សដែលគ្មានចេះយោគយល់ទុកតរៈអ្នករតីមើលក្បាលឡើងជ្រុះសក់អស់ហើយប្រចាស់ហើយហ្នឹងយ៉ាប់អេស្ងាត់បានស្ងាត់ខ្លះទៅកំពុងតែឈឺនោមផងតិចតប់មិនបានតាំងថាខ្ញុំអាក្រក់ទៅអើយមកដល់ហើយថាទ្រាំមិនបានលេចតតបានសាំងមែនទេថ្ងៃនេះយើងត្រូវទៅអួតអ្នកកែបឲ្យគ្រប់យើងកោតក្រែងរឹតអំណាចយើងម្ដងអឺត្រូវហើយគេមិនស្គាល់យើងទេអញ្ចឹងយើងចង់បង្កើតសាច់រឿងយ៉ាងម៉េចក៏គ្មានអ្នកណាសង្ស័យដែរចាប់ផ្ដើមអើយហត់ដល់ហើយថ្ងៃដេករាប់លុយពេកឡើងហត់ហើយថ្ងៃនេះចង់លំហែកាយនៅតាមខេត្តម្ដងលក្ខណៈថានៅទីក្រុងយូពេកចង់ជិះលុយតាមខេត្តម្ដងហ្នឹងមែនទេម៉ាក់អើមែនហើយធ្វើបើយើងជាអ្នកក្រុងសាច់ឈាមអ្នកម៉ាស៊ីនត្រជាក់ងូតទឹកម៉ាស៊ីនពិតមែនតែយើងក៏ត្រូវមកយល់ដឹងពីអ្នកតាមខេត្តឲ្យបានច្រើនដែរដើម្បីឲ្យគេដឹងថារវាងអ្នកអំពេញហើយនិងអ្នកខេត្តវិខុសគ្នាយ៉ាងណានៅអំពេញមនុស្សច្រើនណាស់ណោម៉ាក់ណោឲ្យមានឡានមានម៉ូតូមានយន្តហ
ោះទៀតហើយផ្ទះក៏ធំធំហើយមានហាងទំនើបជីកច្រើនយន្តមានអាហារបរទេសថ្លៃថ្លៃទៀតផងណោះមិញនោះដើរទៅពេញអត់នឹងមើលទៅសាច់ឈាមបាត់មិនដែរជន់ទីដីទីក្រុងទេមើលទៅចាខ្ញុំទឹកទៅមកដល់កែបអំបញ្ញមិញដែរទេខ្ញុំនៅពេញចិត្តមួយជីវិតហើយអូនអើយអឺណែអញ្ចឹងក៏អញ្ចឹងតាម៉ាក់អត់តោះអីហូបអីម៉ាក់អូយម្នេះម៉ាក់គេលក់របស់ច្រើនណាស់ម៉ាក់មកហៅអីញ៉ាំសិនទៅខ្ញុំទៅហៅបន្ទប់ទឹកមកផ្លែតសិនណែអ្នកលក់មានលក់ស្អីខ្លះហ្នឹងចាលក់ត្រាក់ទ័រភ្ជួរស្រែស្អីអាណាមិនឃើញឃើញតែគ្រឿងសមុទ្រហ្នឹងចាបើឃើញគ្រឿងសមុទ្រមានន័យថាលក់គ្រឿងសមុទ្រហ្នឹងហើយចាំបាច់សួរនាំអីឃើញអីទិញហ្នឹងទៅអ៊ីអ្នកកែបស្អីសំដីក្រោតក្រៀតម្លេះចាខ្ញុំអ្នកត្បូងខ្មុំទេហើយភ្លក់បានអត់អឺមិនបាច់សួរទេភ្លក់យកមងទៅអេងាប់ហើយមិញហើយមិនក៏ស្មោះក្រកសបើមហ៎ភ្លក់ឲ្យដាក់វិញហ្នឹងអើយចុះអ្នកផ្សេងមិនញ៉ាំដែរមកមិញឯងទៅហើយទេអីអើមានសុករួមសុកមានទុកមានទុករួមទុកជាមួយគ្នាមានស៊ីអីក៏ស៊ីរួមគ្នាទៅស្អីក៏បញ្ហាម្ល៉េះទេធុញខ្ញុំទេដល់ធុញមិញឯងនោះនិយាយមែនតាំងពីបើកលក់មកណាមិនដែរជួបអ្នកទិញណាអត់មានដូចមិញឯងសោះអូហើយនាងលក់ប្រហែលឆ្នាំហើយតើទៅចាក់ផ្ដើមលក់ព្រឹកមិញហ្នឹងស្អីលក់មិនទាន់បានមួយថ្ងៃផងចង់វាតម្លៃអ្នកទិញទៅហើយណែធម្មតាអ្នកទិញវាមានចម្រោះចរិតគ្នាអញ្ចឹងហើយអ្នកខ្លះក៏ថ្លៃធ្នូទៅអ្នកខ្លះក៏ថោកទាបទៅវាចម្រោះគ្នាមើលនឹងភ្នែកណាដូចមើលមិនឃើញដូចវារុះអញ្ចឹងអូអញ្ចឹងដឹងខ្លួនឯងចរិតអន់ដែរតើស្មានតែមិនដឹងមិនដឹងហើយណាកាយចរិតចាញ់មិនដឹងល្អយ៉ាងណាទេអត់ចង់កែចង់ចរិតអញ្ចឹងសុបាយមិនចោះមានមិនប៉ះខ្ញុំខ្ញុំគ្រាន់តែថាឲ្យតែបើប៉ះអ្នកផ្សេងវិញណាគេវាយឲ្យបែកក្បាលហើយចាំមើលទៅហ៊ានមើលដឹងតែគុកហើយប្រាប់ឲ្យជាមួយអ្នកណាមិនដឹងទេតែមកឆ្លោះជាមួយខ្ញុំដឹងតែជាប់គុកហើយហឺហើយស្អីហ្នឹងអូតែទៅអង្គលើកទៅទឹកទឹកច្រែងតែស៊ីនៅមាត់ឆ្នេរជាមួយកូនលីសិនមិនដែរកូនមកលេងកែបថ្ងៃនេះសុបាយហេអូយសុបាយអេទៅដល់ណាឆ្លោះគេដល់ហ្នឹងដើរមួយម៉ាក់តតពាក់មួកសុវត្ថិភាពហើយបានលើក្រោយឥឡូវកុំគិតច្រើនតែប្រហែលម៉ោងទៀតហ្នឹងដល់ភ្នំពេញវិញហើយម៉ាក់ជ្រៀងឲ្យស្ដាប់ណាតែប្រាប់អ្នកក្នុងឡានឲ្យហើយអ្នកណាមិនចង់ស្ដាប់ទេបិទតិចធ្វើខ្វាក់ខ្លះទៅអូយអរឡងកំពុងសំហើយមកលំជម្រែកខ្វាញ់អើយចិត្តកាន់មិនដាច់រាល់ថ្ងៃនឹកជានិចអ្នកណាបបួលបំភ្លេចមិនព្រមទេអូខ្យល់ថ្ងៃរងុំក្មុំក្រែបកាខាងតែសិនមកស្រីបាក់សាច្រៀងផ្ដាំព្រះសូរិយានឹកឃើញតអនុសាកំពុងសោមនៅផ្ទះដាំបាយខ្ញុំទៅផ្សារផ្លែតហើយដាំបាយប្រយ័ត្នឆេះផ្ទះដោយការលើកមុនទៀតម៉ាចុះវាទៅឈឺចាប់ស្អីក្នុងផ្ទះឆេះលើកមុននោះកាលហ្នឹងយើងជួលផ្ទះគេតើកូន
អញ្ចឹងបានថានឹងអាការមុនឆេះផ្ទះជួលតែឥឡូវប្រយ័ត្នតែឆេះផ្ទះតខ្លួនណានេះរិញរៃមិនខាននេះនេះអឺអរគុណឯកូនដែលបដៅក្បាលមកអស់តែប្រញាប់តែតែកូនតែតែអ្នកលក់ដាក់បបរគ្រឿងមកចានអត់យកសាច់អត់យកខ្ទឹមប្រាំងសុំខាប់បន្តិចមកស៊ីឥឡូវនេះរាប់ដល់3 1ចាអង្គុយចាំបន្តិចទៅអូនព្រោះទៅដាំថ្មីបន្តិចទៀតទៅឆ្អិនណាហើយសងមកចាននោះមិនដាក់ឲ្យខ្ញុំមកទុកទៅអីណាយកមកចាននេះលោកជំទាវខាងនោះគាត់យកមុនហ្នឹងណាអូនជំទាវស្អីហើយគាត់ចាំឆ្នាំក្រោយទៅសំខាន់ខ្ញុំឃ្លៀនណៃពេលនេះហ៎ណែអូនមិនក៏មកក្រោយពេលសោះអូនប្រញាប់បញ្ញាល់តន់ហន់យ៉ាងនេះមិញខ្ញុំចង់ឲ្យអូនយកតញ្ញាំមុនដែរបើសិនបើប្រើសម្ដីសុំស្រួលបួលតែចេញច្រឹកមកទៅតឹងទឹះអញ្ចឹងខ្ញុំមិនមានការអាណិតអីបន្តិចទេស្អីហេធ្វើមកបបមកចានស៊ីម៉ាត់អស់សោះកបោបាច់ហោហែមែនឆេញណាជំទាវកាកកាមហិលមហិលសោះហ្នឹងឆេញហ្មងអីអើយណែមិនក៏រញខ្ញុំអញ្ចឹងអីហាអើជួយផងលោកអើយជួយផងជំទាវធ្វើបាបអ្នកគ្រតែកភ្លៀងខ្ញុំអើយជួយផងលោកជួយណែស្អីកាត់អីកាត់អីហាអ្នកណាធ្វើស្អីបានជំទាវលើដល់ផ្ទះហ៎មកជួយផងជីបជំទាវនោះគ្រាន់តែខ្ញុំថាចង់ញ៉ាំបបរគ្រឿងសងគាត់ថាចូលសម័យនេះអាណាស៊ីបបរគ្រឿងសត្វពួកចូលឲ្យហក់មកវាយជន់កខ្ញុំភ្លាមភ្លាមយកសបាច់ជើងកាយមកវាយក្បាលខ្ញុំភូសភួរឡើងជុះគ្រាប់ភ្នែកជានេះឈឺខ្លាំងអាមកអើយជួយតែគាត់ពាក់ស្បែកជើងផ្ទាត់ហ្នឹងអត់ទេទៅតដោមញ៉េអើយម៉ាក់ត្រូវតហខុសត្រូវឲ្យខ្ញុំណែនាងចំទៀវស្អីអាងស្អីអាងខ្លួនជីចំទៀវដើររ៉រឿងគេអញ្ចឹងមែនអូហូច្រេញណាស់លោកអើយច្រេញដល់ពូចណាក៏មិនធ្វើខ្លាំងដាក់ខ្ញុំណាមនុស្សខ្ញុំថ្មីបក្រគ្មានទ្រព្យសម្បត្តិគ្មានបនស័កយោះឈ្មោះក៏មិនស្អាតក៏ពិតមែនតែមិនដែលខ្លាចអំណាចទឹកលុយអ្នកណាម្នាក់ឡើយកុំអាងមានលុយដើរធ្វើបាបគេធ្វើបាបឥឡូវខ្ញុំសងឲ្យ $1,000ដើម្បីបញ្ចប់រឿងព្រមអត់ខ្ជិលវែងឆ្ងាយអញ្ចឹងក៏អញ្ចឹងទៅចោះខ្ជិលមានរឿងព្រោះថាកូនខ្ញុំវាមិនដែលមានរឿងល្អកកនឹងអ្នកណាទេអញ្ចឹងល្អហើយហើយលើក្រោយណាបើជួបខ្ញុំសូមជួយជៀសឲ្យបាន50ម៉ែត្រយ៉ាងតិចផងមិនចង់ពាក់ពន្ធមិនចង់សូម្បីតែនៅក្បែរប្អូនលីកិច្ចការដែលគ្រូដាក់ឲ្យធ្វើហ្នឹងគឺចម្លងតាមប្អូនលៀបទាំងអស់ហាមិនណែគ្រូថាខ្ញុំចម្លងតាមអាលៀបគ្រាន់តែចម្លើយដូចគ្នាសោះចម្លងតាមអញ្ចឹងណាតើតមួយត្រូវមួយខុសមែនបានអត់ចម្លងមែនអ្នកគ្រូនិយាយមកតែលំហាត់អ្នកគ្រូឲ្យតសេពីម្ដាយហើយប្អូនលៀបហ្នឹងម្ដាយនៅអាមេរិកឲ្យប្អូនលីឯងម្ដាយនៅសំណង12នេះសោះតើសេដាក់ថានៅអាមេរិកនឹងគេដែរចម្លងគ្មានខុសសំបីតែឈ្មោះមិនឲ្យអ្នកគ្រូថាចម្លងយ៉ាងម៉េចឥឡូវអ្នកគ្រូឲ្យប្អូនឯងសូនកុំប៉ិនចម្លងគ្នាពេកប្រាប់បែរតើអត់ទេអ្នកគ្រូអ្នកគ្រូអាងស្អីបានឲ្យខ្ញុំសូនបន្ទុកហ្នឹងណាគឺអ្នកគ្រូជាអ្នកគ្រូរបស់ឯងបើឯងខ្លាំងណាឯងធ្វើគ្រូម្ដងទៅម៉ាក់អើយអ្នកគ្រូចងាយនោះឲ្យបន្ទុកខ្ញុំសូន3ខែជាប់គ្នាអើយខឹងណាខ្ញុំខំរៀនឡើងប៉ាកែគ្រាន់តែម្ដាលសោកលុយគាត់សិនណាគាត់ទុកជាសិតសំអប់ deal ខ្ញុំមិនសូវឈឺហ្មងទេតែគាត់ deal ដល់ម៉ាក់ឯងទៀតណោះម៉ាអើយ deal ដល់ក្បាលម៉ាក់ទៀតហើយវាថាម៉េចខ្លះខ្ញុំសរសេរថាម៉ាក់ខ្ញុំសន្យានឹងនាំខ្ញុំទៅលេងអាមេរិកតែគ្រូហ្នឹងស្រែកខ្លាំងខ្លាំងថាម៉ែឯងកោសដងក្រោយសាសំណង12សំមានលុយណាទៅដើរលេងនៅអាមេរិកហ៎ឯងសរសេរអីឲ្យវាមានការពិតខ្លះផងអាលេហមលហាមទាំងពូជម៉ែវាអញ្ចឹងអីអើយវិញដល់ថ្នាក់ហ្នឹងហ៎បានទេតែប្រលះនឹងក្រោះចង្រៃនឹងចេញម្ដងឲ្យស្គាល់យើងតិចពេកចៃនាងគ្រូអើយចាំមើលណាបើមិនផ្អើលមិនមែនជាស្រីលន់ទេប្រាប់ឲ្យហើយទៅអើយណែម៉ាក់តែស្ដីឲ្យអ្នកគ្រូលប់នោះរួចហើយងាប់ហើយគេមើលមកឡើងផ្អើលរោមខ្មៅងឹតអើយខ្ញុំឈប់ចង់រៀននៅសាលាហ្នឹងទៀតហើយចង់ទៅរៀនសាលាណាដែលបានបន្ទុកច្រើនច្រើនអើហ្នឹងហើយមិនបាច់ទៅរៀនទៀតទេកូនកុំតែខ្លាចសាលាកកោកអត់អ្នកគ្រូនឹងមួយមិនមែនយើងងាប់ទេណែ
ែរហើយស្អីមានការស្អីណែនាងបដៅកូនឲ្យបានល្អខ្លះផងស្អីយប់មិញនាងឯងមិននៅណាកូននាងហៅពួកម៉ាក់មកចាក់បាសស្រែកជ្រៀងកងរំពងទៅហឹងរត់តែអ្នកណាដេកពួនមិនបានអើយក្មេងយុវវ័យណាមិនចង់ស្រែកជ្រៀងសប្បាយខ្លាំងអញ្ចឹងហើយមិនដូចកាចាស់កាចាស់បញ្ញាប់ទៅនឹងដេកម៉ោង10មិនតាន់ទេចូលដេកអស់ហើយហើយស្អីកូនខ្ញុំខំជ្រៀងបំពេប៉ុណ្ណឹងឯងខុសទៀតអញ្ចឹងណាពេលយាយឯងងាប់ណាកុំចាក់ស្មោតឲ្យសោះព្រោះយាយពេកឯងចូលចិត្តស្ងប់ស្ងាត់ខ្ញុំខំប្រាប់ឲ្យចេះបដៅបដៅកូនឲ្យចូលសង្គមនឹងគេចោះតែឯងណាមិនបដៅកូនបែរជាមកបដៅខ្ញុំទៅវិញបែបកាន់ជើងកូនងប់ជ្រុលពេកលែងស្គាល់ខុសលែងស្គាល់ត្រូវអីហើយអើពីថ្ងៃនេះទៅណាចង់ធ្វើស្អីក៏ធ្វើទៅខ្ញុំលែងលូកមាត់លូកអីឲ្យយកបាល់ស្អីទៀតហើយតែហៅប៉ូលីសអូកមកទៅប៉ោះត្មងថ្ងៃចាប់មើលចង់ធ្វើស្អីក៏ធ្វើទៅមិនបាច់គំរាមទេយាយប៉ែតែញស្អីអញ្ចេះថ្ងៃនេះមិញមិញឯងមែនទេជាម៉ាក់របស់អាលីហ៎មិញអើហើយវាយ៉ាងម៉េចមិញតប៉ែតភ្លាមទៅនោះកាប់អាជះក្បាលមិញហ្នឹងមិនដឹងជាងាប់ឬក៏រស់ទេមិញអើយស្អីកូនខ្ញុំតកាប់អ្នកណាទៀតហើយអើកាប់ខ្លះទៅមកពីមានហេតុទៅមានផលមិនមែនកូនខ្ញុំតកាប់គេតេទេខ្ញុំស្គាល់ចរិតវាច្បាស់ណាមិនកាប់គេទេគឺគេកាប់អាលីវាឆ្លើយដាក់គេពេកដល់រឿងគេវាយគេវាយឯងពេញតាពីហ្នឹងឥឡូវគេកាប់ចិត្តងាប់ហើយមិញប្រញាប់ទៅមើលវាភ្លាមទៅតន់នៅរស់ស្អីគេហ៎ស្អីគេគេកាប់ឲ្យបន្ធូរឲ្យកូនមកដែរហើយមិនដឹងរស់ឬក៏ងាប់ទេអើយយ៉ាងហោចណាស់ក៏បានប្តឹងគេរលុយដែរកូនខ្ញុំវាឆ្លាតណាស់មានរឿងស្អីក៏មិនដែរឲ្យខាតទេអើយមានចឹងដែរអូទូរស័ព្ទដៃកំសាន្តដល់ធំជាងគេនៅប្រទេសថៃហ្វីលីពីននិងឥណ្ឌូនេស៊ីពេលនេះបានមកដល់ប្រទេសកម្ពុជាហើយTrue ID ពិភពកំសាន្តគ្មានដែនកំណត់អឺម៉ាអើយអបសុកនេះតង់ទៅលេងសៀមរាបលេងអីចង់ទៅដែរតែដូចជាមិនសូវហ៊ានមិនទេអ្ហាអូយខ្លាចអីម៉ានៅសៀមរាបសម្បូរមនីឋានស្អាតស្អាតខ្លាំងណាស់នៅហ្នឹងអឺកាលពី2ដប់ឆ្នាំមុនណាម៉ាធ្លាប់ជាពាក់ដងគេពីផ្លែនៅមុខអង្គរអញ្ចឹងហើយខ្លាចគេទាទៅ12ឆ្នាំទៅហើយបើគេមិនភ្លេចក៏គេស្លាប់បាត់ទៅហើយដែរអញ្ចឹងមកចង់ទៅដល់ឡានក្រុងឬក៏ជិះយន្តហោះសាក់ជិះយន្តហោះម្ដងមើលអស់ប្រមាណលុយហ៎អីក្លីបដែរតានេះអញ្ចឹងតោះទៅកក់សវត្តយន្តហោះទៅស្អែកមកកុំគិតយូរនាំយ៉ាប់យឺនតោះម៉ាបានយកម៉ាំលហុងមកអត់តិចទៅដល់សៀមរាបអត់មានអីហូបឬវាមិនដែរអ្នកសៀមរាបណាអត់លក់អីសោះទេកុំចេះទៅភ័យផ្ដេសផ្ដាសនោះទោះជាអត់លុយណាក៏ដើរបោកស៊ីតាមផ្ទះគេបានដែរកុំភ័យតោះឡើងយន្តហោះហើយហើយម៉ាក់បានទិញអវ៉ាន់ខ្លះ BL192 ដែរតាវាយទៅប្រម៉ូកូតលីឡុលហ្នឹងគេបញ្ចុះឲ្យ$3សួស្ដីលោកអ៊ំសុំឆាយសម្បត្តិមកផ្លែតបានទេចាណែហៅខ្ញុំថាបងស្រីណាបងស្រីបងស្រីណាចាបងស្រីសុំមើលសម្បត្តិបន្តិចសិនណែបើចង់មើលណាក៏មើលទៅអធិស្ឋានបងបងបានទិញកៅអីលេខខាងក្រោយឯខាងនេះគឺជាកៅអី VIP ទេបងស្អីមកក្រោយស្អីខ្ញុំមកអង្គុយចាំតាំងពីម៉ោង4ណាហើយអា VIP ហ្នឹងមកពីខាងណាបានចង់ដដើមកៅអីខ្ញុំហ៎ហៅមកជួបខ្ញុំភ្លាមអើយអត់ការទេបងស្រីបើបងស្រីមិនទៅអង្គុយឲ្យចាំលេខកៅអីទេណាខាងប្អូននឹងហៅសន្តិសុខមកឲ្យណាអាសន្តិសុខក៏ហៅពី3នាក់មកមកការពារខ្ញុំព្រោះលុយខ្ញុំហ្នឹងវាច្រើនក្រៃដែរអើយបបាក់និយាយគ្នាម្លេះតែជាមួយយប៉ែកនោះលោកពីឡុតហើយហើយវាមានរឿងស្អីបានជាសែកទៅហឹងពេញយន្តហោះអញ្ចឹងអាស្រីឡៃយប៉ែកពីអ្នកម៉ែកូននោះហ្នឹងណាលេខកៅអីគាត់នៅខាងក្រៅសោះមកអង្គុយកៅអីខាងមុខហើយកៅអីអភិជន VIP ទៀតខ្ញុំខំបញ្យលគាត់យ៉ាងណាក៏គាត់មិនព្រមស្ដាប់ដែរនិយាយឲ្យចំទៅខារិនស្រុកខ្មែរគ្មានអ្នកណាយ៉ាប់ជាងគាត់ទេហើយឯងអត់ដែរស្ដាប់ក៏ប្លែងលោកតាប្រមាញ់ទេហើយឥឡូវឯងនៅបោកយន្តហោះលេងលេងសិនទៅចាំខ្ញុំប្រាប់ពីវិធីឲ្យធ្វើម៉េចឲ្យគាត់នឹងទៅអង្គុយក្រោយយ៉ាងស្រួលនេះចាលោកពីឡុត
ណែអធិស្ឋៃបងស្រីចេញធ្វើដំណើរទៅខេត្តណាដែរខ្ញុំទៅលេងសៀមរាបអូបងចេញទៅសៀមរាបបងត្រូវតតឹងអង្គុយកៅអីខាងក្រៅណាបងព្រោះកៅអីខាងមុខនេះគេទម្លាក់ចោលនៅសេរីតភ័ណ្ឌទេអូអញ្ចឹងអ្នកសៀមរាបទៅអង្គុយខាងក្រៅហ៎ចាប៉ិណាបងអញ្ចឹងបងចេញទៅអង្គុយខាងក្រៅទៅអូខេនិយាយមានហេតុផលច្បាស់លាស់អញ្ចឹងទៅខ្ញុំមានតថាស្អីម៉ាក់ម៉ាក់ចង់ឈឺនោមមែនហ្នឹងអើមែនហ្នឹងហើយតែប្រាប់តកង់ឲ្យឈប់មកផ្លែតទៅតែគេមានបន្ទប់ទឹកក្នុងយន្តហោះតើម៉ាក់នោះក្រោយម៉ាក់អត់ចង់ប្រើបន្ទប់ទឹកសាធារណៈទេចង់អាធម្មជាតិតាមដបតាមព្រៃវិញវាសមជាអ្នកដំណើរជាងអើយមកដល់សៀមរាបហើយចាំថ្ងៃបន្តិចចាំតលេងកដឹងតែសបាយកប់កប់ហ្មងទៅវិញកុំភ្លេចថតរូបផ្ដិតឲ្យច្រើនដើរបាច់តាមចាំថ្នល់អួតអ្នកចិត្តខាងយើងឲ្យបានដើរលេងតោះរកអីហូបសិនណាកូនណែអ្នកលក់បាយ2ចានហើយសឡមួយមកយកទៅជាដែរអ្ហាទឹកជាឈួតស្អីទឹកសុទ្ធ2ដបចាក់ជា2កែវមកកាត់ស៊ីទៅណេះឯងអ្ហាចាហូបហ្នឹងហើយកាត់អ្នកស្រក់ណែងក៏ស្រក់ផ្សេងមកពីភ្នំពេញហើយសួរឲ្យសួរម៉េះនិយាយខ្មែរមិនចំខ្មែរស្អប់ណាម៉ាក់មិញគាត់និយាយអញ្ចឹងអញ្ចឹងម៉ាក់ស្ដាប់បានអត់មានតាក់មកពាកសោះហ្មងអើបើម៉ែអ្នកស្រុកពួកដែរហ្នឹងចុះហាកាត់ព្រួយឲ្យដឹងឯងតិចទេចុះហេបាននិយាយស្នំយ៉ាង6ម៉ោងក្រោយមកណែកូនឥឡូវត្រឡប់មកពីអង្គរវត្តហើយកូនចង់ទៅណាទៀតអត់ចង់ទៅលេងភ្នំតាម៉ៅអើចង់ទៅដែរតើតែភ្នំតាម៉ៅហ្នឹងនៅម្ដុំណាកូនអត់ដឹងដែរម៉ាក់ឮថានៅតកែវហីចឹងដែរយោអញ្ចឹងក៏និយាយដែរសំខាន់ចុះពីយន្តហោះមិញហ្នឹងគេបញ្ជាក់ប្រាប់យើងច្បាស់ហើយថាម៉ែកូនយើងហ្នឹងគ្មានសិទ្ធិជិះយន្តហោះទៀតទេធ្វើមិនបានទៅពេញវិញឥឡូវហ្នឹងជិះឡានក្រុងនឹងហើយប៉ុណ្្នឹងក៏នឹងឃើញដែរឃើញខ្ញុំឆ្លាតទេម៉ាក់ឆ្លាតទេអើឆ្លាតឆ្លាតឆ្លាតមែនតើណាម៉ាក់អើយរាល់ថ្ងៃនេះខ្ញុំអាណិតម៉ាក់ខ្លាំងណាស់ទៅណាមកណាមិនដឹងតាគេចំណាយច្រើនប៉ុណ្ណាទេដែលមានកូនល្អដូចជារូបខ្ញុំនេះអើម៉ាក់កាអាណិតកូនឯងដែរមិនដឹងថាមិត្តមិត្តកូននឹងចំណាយកូនប៉ុណ្ណាទៅដែលមានម៉ាក់ដ៏ស្អាតហើយឆ្លាតទៀតហ្នឹងហើយរាល់ថ្ងៃនេះគ្មានមិត្តភ័ក្រស្អីមកគ្រប់ទេមិនដឹងដោយសារតាគេចំណាយឬគេល្អាទេទៅណាក៏គេកិច្ចទៅណាក៏គេជៀសដែរអូយអើបាញ់និយាយអញ្ចឹងវាជារឿងវិជ្ជមានតាសម័យនេះណាគេឲ្យជៀសគ្នាអញ្ចឹងហើយណាកូនណែម៉ាក់សួរកូនមួយមើលបើម៉ាក់នឹងប៉ាឡែងគ្នាតាកូនទៅខាងណាកូននឹងនៅខាងម៉ាក់ពួកកូនណាជឿជាក់ទៅលើម៉ាក់ណាជឿជាក់ថាម៉ាក់ចិញ្ចឹមបីបាច់កូនបានល្អជាមិនខានមែនទេអត់ទេគឺជឿជាក់ថាម៉ាក់អាចតាក់តងតាតាអ្នកមានអមានឲ្យចិញ្ចឹមកូនហួសស្រួលបានបើប៉ាមានណាចិញ្ចឹមគាត់មានតែគាត់ទៅចិញ្ចឹមគេនោះអញ្ចឹងអូឆ្លាតដល់ហើយកូនម៉ាក់នេះសួរមួយមើលម៉ាក់ត្រីអីដែលមានតែភេទញីត្រីងៀតខុសត្រីដែលមានតែភេទញីគឺស្ត្រីឥឡូវម៉ាក់សួរវិញត្រីអីដែលប្រៃជាងគេត្រីងៀតខុសត្រីដែលប្រៃជាងគេគឺទឹកត្រីចុះត្រីអីដែលមានលុយចាយច្រើនជាងគេអ្នកលក់ត្រីដឹងខោត្រីដែលមានលុយចាយច្រើនគឺមន្ត្រីអើនិយាយអញ្ចឹងចង់ស៊ីត្រីងៀតបោះសអនេះតរកស៊ីអីបន្តិចសិនកូនឯងចាំហ្នឹងឯណាចាំម៉ាក់ច្រកផ្ញើបាទទៅចោះខ្ញុំជឿជាក់ទៅលើសមត្ថភាពដើរបោះប្រាក់គេរបស់ម៉ាក់ណាចង់ស៊ីបបោតែមិនចង់អស់លុយធ្វើមិនទេណោះទៅដាក់ប្រស្នាអ្នកលក់សិនអ្នកលក់ខ្ញុំចោតប្រស្នាមួយបើចាឯងឆ្លើយត្រូវខ្ញុំនឹងអោនក្បាលឲ្យធាក់មួយជើងតែបើឆ្លើយខុសចាឯងត្រូវតែឲ្យបបោខ្ញុំមួយចានអូខេ
ចង់មានតែខ្លាចស្អីស្មានតែខ្ញុំល្ងងជាងអ្នកឯងមែនទេមកប្រស្នាអីចោតមកសុកសានបានមកវិភាគថាអីសុកសានបានមកវិភាគថាសុកដូចបានស៊ីប្រហានសានដូចបានស៊ីប្រហុកខុសសុកសានបានមកវិភាគថាសានព្រោះស៊ីបបោមួយចុកសុកព្រោះស៊ីបបោមួយចានចាស់សួរមួយវិញដេកដួលបានមកវិភាគថាអីមកវិភាគថាដេកក្បែរដំនួលដួលក្បែរដំណេកខុសដេកដួលមកវិភាគថាខ្ចោះក៏បានវិដួលបើនៅសុកសុកវាមិនដែរដួលទេតែគេដាល់មួយដៃហ្នឹងក៏អាចងឹតមុខដួលដែរស្អីក៏ស្អីតែសំខាន់ខ្ញុំអត់បានចាញ់ទេបើចង់តតបានតើមិនចង់តទេសាំណាធុញមកវិញហើយគ្មានបានការស្អីសោះគេដឹងល្បិចអស់បោកគេឡើងកើតទេកូនអើយហាហើយម៉ាក់ធ្លាក់អត្តពលបោកគេដល់ម្លឹងនេះហាគួរតែប្រឹងប្រែងដើម្បីអនុភាពឲ្យកាន់តែខ្លាំងណាចឹងបានថាមិនដឹងមានក្បាច់អីបោកគេតទៀតទេកូនអញ្ចឹងមកនៅផ្ទះទៅខ្ញុំចេញដើរបោកគេម្ដងទុកចិត្តលើសមត្ថភាពខ្ញុំចុះគ្មានមកវិញដៃទៅទេដូចម៉ាក់អញ្ចឹងទេចាំមើលមីងលក់ស្អីខ្លះហ្នឹងអើចាអូនចេញចូលញ៉ាំសិនមកហាងមីងណាមានលក់កាទៀវសាច់គោខជើងជ្រូកមីឆាប្រហិតលីងព្រីងក្លុកប្រហុកដោតចកមកកជូរមលូស្លាបាយឆាម្រះព្រើបាច់ទៅក្នុងខ្ចល់រอសัตว์ទៅដល់ខ្នងភ្នំក្រាពេភ្នំរំសាយសក់ហាក់គ្មានអើពេយើងឈរពីលើអោនមើលអាងអណ្ដូងព្រេងអើយនិយាយតាមមើលឃើញស្ដាប់ឮទៅចោះមិញឯងនេះដូចនាងបដាចាណានេះហីចង់ទៅសើថាមិញហ្នឹងស្អាតដូចតួឯងនាងបដាចាមែនទេហូយអៀនដល់អីនេះហ្នឹងហើយដូចណាស់ចរិតមិញពិសេសដូចខ្លាំងធំឈុតនាងបដាចាកាត់ឈួតដើរស្រាប់ធំតាមថ្នល់ហ្នឹងហ្មងដូចខ្លាំងហ្មងហីឯងកូនចៅណាគេឆ្លើយឆ្លើយម៉េចខ្ញុំកូនម៉ែឪខ្ញុំមិនចោះមិនស្មានដល់ខ្ញុំកាត់ពីគុំសាលៅបើដោះឆ្កែដោយមិញឯងមែនមកពិភពលោកមានតែមួយទេគឺមិញហួយឯងហ្នឹងហើយមិនបាច់រត់ទេណែអាក្មេងឆ្លើយឈប់មាត់ភ្លាមខ្ញុំក៏មិនចង់មាត់ជាមួយមនុស្សធន់ចលែនឆ្លក់ដីដោយមិញឯងដែរមិញហួយលក់កណ្ដូបណៃអើយចង់ដៃយកនេះឆ្លើយស្អីក៏ឆ្លើយមិនអើយយកមកដៃទៅអូយបងប្អូនអើយជួយផងមនុស្សចាស់វ័យក្មេងជួយផងខ្ញុំឃើញខ្ញុំមកតែឯងចង់ធ្វើឃាតខ្ញុំឯនេះជួយផងលោកអើយណែណែកុំទាន់មាត់ស្រែកលោឡាមើលមិញមិញជ្រុលដៃតាក្មួយកុំមាត់ចាប់មិញឲ្យបាយហូបមកចានណាអត់ទេអត់ទេអត់យកឯងអត់យកឯងបងប្អូនមើលអាមនុស្សចាស់វ័យក្មេងឲ្យគំរាមសម្លាប់ទៀតហេតុតែខ្ញុំទឹងខ្សោយទៅបាត់ខ្ញុំឥឡូវមិញសុំទោសណាក្មួយកុំស្រែកលោឡាអីអត់មានសុំទោសទេសុំទោសស្ៀតកើតទេខ្ញុំនឹងប្តឹងមិញអាញ់ដាក់គុកឲ្យពីពេលទៅចាំមើលអត់ទេអើយកុំមាត់កុំមាត់ឥឡូវក្មួយឯងចង់បានអីមិញតាមទាំងអស់ណាចង់បានលុយយកប្រមាណចង់ថ្ងៃនេះលក់មិនដាច់ផងចង្រៃស្អីវិជ្រុលដៃវ័យក្មេងនេះឥឡូវបងលុយខ្ញុំ2លានមកបញ្ចប់រឿងបើមិនអញ្ចឹងទេប្រយ័ត្នអស់ច្រើនជាងហ្នឹងណាអើយអើយតើអញ្ចឹងកញ្ចឹងតែប្រាប់លេខ ABA មកមិញបាញ់ឲ្យលេខ ABA ខ្ញុំមែនកងដុល្លារ000043901បាញ់មកលឿនទៅមិញបាញ់ឲ្យហើយហើយហើយកុំមាត់រឿងមិញឲ្យសោះណាមិញខ្លាចគេជេរណាមួយមកពីក្មួយឯងឆ្លើយដាក់មិញដែរបានជាមិញជ្រុលដៃវាយទៅអីយល់មុខទឹកលុយលើកលែងទោះឲ្យម្ដងទៅចោះមិញឃើញអត់ម៉ាក់ចេញក្រាំងមកផ្លែតបាន500ដុល្លារចាយលេងនេះចំហើយមិនខ្លួនឯងធ្វើមិនបានលុយច្រើនមែនហ៎ហីកុំថាដើរលួចលុយគេសោះណាព្រោះមនុស្សឥឡូវលួចងាយបានតែគេចេះប្រុងប្រយ័ត្នណាស់ហើយគ្មានលួចគ្មានប្លន់អីទាំងអស់ម៉ាក់បើម៉ាក់ចង់ដឹងចាំខ្ញុំប្រាប់ហើយម៉ាក់អាចអនុវត្តឥឡូវនេះបានតែផងណាលឿនឡើងសាក់លបងតាមវិធីដែលកូនប្រាប់តើមើលក្រាញ់លោបានលុយងាយដូចកូនដែរ
ណៃក៏ហួយបកួយមុខច្រងអូលោកស្រីមកពីស្រុកណាហ្នឹងមានប្រសាសន៍ពិតជាត្រឹមត្រូវខ្ពង់ខ្ពស់ណាស់ហើយខ្ញុំមានតម្រងមុខច្រងដូចបកួយពិតមែនមើលចោះសក់ឲ្យដូចមន់ច្រាស់ស្លឹកក្រៃអើលោកស្រីនេះពិតជាមានចក្ខុវិស័យថ្លាថ្លៃរកផ្ទឹមគ្មានមែនហើយសក់នាងខ្ញុំនេះពិតណាស់គឺទៅតែមន់ច្រាស់ព្រឹកមិញហ្នឹងស្រីចង្រៃរកមនុស្សណាប្រដូចគ្មានទេចរិតកថោកមុខអាក្រក់អើយលោកស្រីមានប្រសាសន៍ត្រូវត្រូវយ៉ាងនេះហើយអ្នកណាក៏គេថាអញ្ចឹងដែរលោកស្រីហើយខ្ញុំគ្មានអីត្រូវប្រកែកសោះហើយនេះអេណែខ្ញុំជេរក្បាលប្រពន្ធនឹងហើយអត់មានខឹងស្អីបន្តិចសោះនាងឯងទៅមិនត្រាស់ដឹងមកពីពេលណាហាក៏ហួយប្រគួយផ្ទះបាញ់ចាអស់500ដុល្លារម្សិលមិញហើយអត់ភ្លឺអស់ម្ដងទៀតនោះទេសូមព្យាយាមម្ដងទៀតនៅជាតិក្រោយចោះឈឺចិត្តណាស់លោកអើយមិនគួរណាសមត្ថភាពបោកគេរបស់ខ្ញុំវាសាបរលាបអស់យ៉ាងនេះសោះខ្មាស់កូនណារស់ស៊ីស្អីក៏មិនកើតមិនចង់រស់ទេដើរចូលឡានឲ្យបុកងាប់សិនហឹមអេណែណែមិនក៏មកឈរមុខឡានអញ្ចឹងយីមុខដូចប្រហែលប្រហែលណែហេមុខដូចប្រហែលប្រហែលម៉េចណែលោកស្រីមុខដូចខ្ញុំម្ល៉េះមកពីណាពីណីហ្នឹងហើយកូនអ្នកណាខ្ញុំឈ្មោះលឹបចុះនាងឈ្មោះអីដែរចាខ្ញុំឈ្មោះលន់ហើយក៏មានបងស្រីម្នាក់ឈ្មោះលឹបដែរលន់ហើយលន់ប្អូនផ្លោះខ្ញុំទេតើហាប្អូនសំឡាញ់បាត់យូរហើយនៅរស់ទេហីចានៅរស់ធម្មតាទេបាត់ធោះហើយបងលឹបមែនហីស្មានតែងាប់បាត់ហើយខំធ្វើបន់ឲ្យរាល់ៗឆ្នាំស្ដាយលុយដល់ហើយនេះនៅរស់ចងងងរឿងលុយមែនទេកុំគិតឲ្យសោះរឿងលុយរឿងកាក់គឺថាខ្ញុំនេះជាអ្នកជំនួញអភិជននៅអាមេរិកគ្មានប្របាក់រឿងលុយជាមួយខ្ញុំទេឥឡូវខ្ញុំនៅតែម្នាក់ឯងទេហើយឯងនឹងកូននឹងត្រូវតែនៅជាមួយខ្ញុំអូខេអើល្អខ្លាំងណាស់កំពុងតែចង់រស់ស្រួលដែរមិនបាច់ប្រឹងផងតែប្រាប់កូនឲ្យប្រមូលអាវ៉ាន់ឲ្យលឿនសិនណែឯងប្រាប់វាខ្លួនឯងទៅមិនកើតទីដឹងឯងស្និទ្ធស្នាលជាងអញ្ចឹងក៏បានដែរខ្ញុំអ្នកប្រាប់កូនលីម៉ាក់មានរឿងចង់ប្រាប់កូនគឺថាលោកស្រីម្នាក់នេះគឺជាម្ដាយបង្កើតរបស់កូនម៉ាក់ត្រឹមតែជាម្ដាយមីងទេហាម៉ាក់ថាមិនហ្នឹងហ៎វាជាការពិតណាកូនដោយសាររឿងប្រញាប់ចប់ដូច្នេះម៉ាក់នឹងប្រាប់គ្រប់យ៉ាងឲ្យឯងដឹងឥឡូវនេះគាត់ឈ្មោះលឹបជាបងស្រីបង្កើតដែលកើតមកផ្លោះជាមួយម៉ាក់កាលនោះណាគាត់យកប្តីគេឲ្យផើមបានខ្លួនឯងមកតែគាត់ក៏រត់ទៅក្រៅប្រទេសបាត់ទុកឲ្យម៉ាក់នឹងមើលហើយម៉ាក់ក៏មើលថែកូនរហូតទៅឥឡូវគាត់មកវិញហើយគាត់ចង់យកកូនទៅអាមេរិកជាមួយតែកូនព្រមទៅនៅជាមួយគាត់ឬអត់ហាតែណាក៏បានឲ្យតែមានលុយចាយហើយគាត់នៅអាមេរិកហ្នឹងគាត់រស់ស៊ីអីគេដែរទៅម៉ាក់អើគាត់ជាអ្នកមានលុយណាកូនឥឡូវបើកូនព្រមទៅហើយណាប្រញាប់រៀបចំសម្លៀកបំពាក់ឲ្យលឿនទៅកុំខ្វល់ពីម៉ាក់អីចាំម៉ាក់មិនទៅនៅជាមួយដែរទេអូអត់សុបាយទេបើម៉ាក់មិននៅក្បែរបានណាគេដើរបោកគេទៀតទៅម៉ាក់រៀបខោអាវហើយតាំងពីជួបគាត់ភ្លាមមកកូនយេអញ្ចឹងតោះទៅសុបាយកប់ហ្មងរឿងកូនលីម៉ាក់លាន់សូមចាប់ដៃបរិបោកុំភ្លេចតាមដានរឿងភាគបន្ទាប់គឺអ្នកគ្រូសាស្ត្រនៅថ្ងៃសុក្រសប្តាហ៍ក្រោយនៅប្រទេសថៃហ្វីលីពីននិងឥណ្ឌូនេស៊ីពេលនេះបានមកដល់ប្រទេសកម្ពុជាហើយ True ID គឺជាកម្មវិធីទូរស័ព្ទដៃកំសាន្តដ៏ធំនិងសម្បូរបែបដែលលោកអ្នកអាចទស្សនានៅកម្មវិធីជាច្រើនដូចជាខ្សែភាពយន្តរឿងភាគជាតិនិងអន្តរជាតិព័ត៌មានរឿងកំប្លែងនិងអប់រំខ្លីៗវីដេអូ Vlog
ំនុំជីវចលវីដេអូដំណើរកំសាន្តនិងការផ្លុំមុខម្ហូបថ្មីថ្មីនិងប្លែកប្លែកជាពិសេសមានការផ្សាយបន្តផ្ទាល់នៃការប្រកួតបាល់ទាត់ English Premier League និងការប្រកួតបវរកញ្ញា Miss Smarty National Cambodia មិនថានៅម្នាក់ឯងជាមួយគូស្នេហ៍ជួបជុំគ្រួសារជួបជុំគ្នាជួយទីខ្វាយពេលមានការជួបជុំកាន់តែមានតែបបិញរីករាយមានភាពគន្ទ្រាន់ជាមួយនឹងការសិក្សាតែគិតដែរក៏ណោះជួយទីពីគុកគំសានដល់សម្បូរបែបតែកំណត់មានតែមួយគត់ក្នុងប្រទេសកម្ពុជាTrue ID ពិភពកំសាន្តគ្មានដែនកំណត់